ក្មេងស្រីម្នាក់ដើរចូលក្នុងបន្ទប់ប្រជុំទាំងទឹកមុខកភ័យខ្លាចហាក់ដូចជាមានវ័យម្ចាស់កំពុងរងចាំនាងនៅទីនេះសំឡេងអ្នកសម្រាប់សម្រួលកិច្ចប្រជុំក៏បន្លឺឡើងដូច្នេះខ្ញុំសូមប្រកាសថាកិច្ចប្រជុំស្ដីពីការបណ្តេញចេញហ្គីណាអាដេឡាក្រូសៀចាប់ផ្ដើមជាផ្លូវការក្មេងស្រីអង្គុយលើកៅអីដោយទឹកមុខកដុកស្លុតនៅជុំវិញខ្លួននាងមានតែសំឡេងសឹកសៀវនិយាយតាមពីសំណាក់អ្នកចូលរួមប្រជុំនាងគឺជាភាពអាម៉ាស់របស់តកូលក្រូសៀយើងមិនគួរជឿពាក្យសម្ដីរបស់ពួកអ្នកសុំទាននោះតាំងពីដំបូងឡើយខ្ញុំប្រកាសណាស់ថាក្មេងដែលមិនមែនជាជាមជើរបស់តកូលក្រូសៀត្រូវបានគេបង្ខំដាក់មកលើពួកយើងតែនាងមិនបានការសះសម្បីតែការកោះហៅវិញ្ញាណកម្រិតទាបបំផុតក៏នាងធ្វើមិនបានដែរកាលអាគីគាត់បានចោះកិច្ចសញ្ជាតិជាមួយវិញ្ញាណកម្រិតមធ្យមរួចទៅហើយខ្លាយជាចំណុចចាប់អារម្មណ៍នៃការនិយាយដើមក្មេងស្រីចាប់ផ្ដើមមានអារម្មណ៍សោកសៅគំនិតនេះមួយវិភស្ឡើងក្នុងក្បាលនាងតាមពិតទៅមុនពេលចូលមកក្នុងបន្ទប់ប្រជុំនេះខ្ញុំដឹងរួចហើយថាពួកគេនឹងនិយាយរឿងទាំងនេះទោះជាយ៉ាងណាក៏ដោយខ្ញុំនៅតែមានអារម្មណ៍មិនស្រួលក្នុងចិត្តប៉ុន្តែខ្ញុំដឹងថាថ្ងៃនេះនឹងក្លាយជាថ្ងៃចុងក្រោយដែលខ្ញុំនៅទីនេះពួកគេនៅតែបាននិយាយដូចដែលមនុស្សគ្រប់គ្នាបានរំពឹងទុកមិនអាចទៅរួចទេដែលក្មេងគ្មានសម្ភារដូចជានាងគឺជាកូនចៅនៃបុព្វបុរសដ៏អស្ចារ្យវេសក្រូសៀមើលទៅមនុស្សគ្រប់គ្នាបានបញ្ចេញមតិយោបល់របស់ខ្លួនអស់ហើយបើអញ្ចឹងគីណាអាដេឡានឹងត្រូវបណ្តេញចេញពីតកូលក្រូសៀហើយនឹងត្រូវលុបឈ្មោះចេញពីបញ្ជីតកូលអ្នកណាដែលយល់ព្រមសូមលើកដៃឡើងមនុស្សគ្រប់គ្នាដែលស្ថិតក្នុងកិច្ចប្រជុំសុទ្ធតែលើកដៃយល់ព្រមជាមួយនឹងការសម្រេចចិត្តនេះក្មេងស្រីហាក់ដូចជាដឹងលផលទុកជាមុនខ្លួនឯងថាខ្ញុំត្រូវតែមិនយំលោកប៉ានឹងស្អប់ខ្ញុំបើខ្ញុំធ្វើបែបនោះនាងងាកទៅមើលលោកប៉ាដែលកំពុងតែស្របនឹងរឿងនេះដែរនាងគេដោយក្តីឈឺចាប់ថាសំបីតែប៉ាក៏កិច្ចប្រជុំឈានដល់ការសម្រេចចិត្តយើងបានឈានដល់ការព្រមព្រៀងជាលក្ខច្រើនហើយដូច្នេះខ្ញុំសូមប្រកាសថាគីណាអាដេឡានឹងត្រូវបណ្តេញចេញពីតកូលក្រូសៀនឹងបាត់បង់សិទ្ធិប្រើប្រាស់នាមតកូលដ៏ខ្ពង់ខ្ពស់នេះជាផ្លូវការបាត់បង់សិទ្ធិប្រើប្រាស់នាមតកូលដ៏ខ្ពង់ខ្ពស់បំផុតជីដូនជីតានៃតកូល Croatia Face Croatia គឺជាបុគ្គលរឿងព្រេងនិទានម្នាក់ដែលបានបង្កើតតកូលមួយឡើងដែលល្បីល្បាញខាងសមត្ថភាពប្រើប្រាស់វិញ្ញាណដោយសារតែការពារដ៏ពិសិដ្ឋពីដូនតាកូនចៅគ្រប់រូបនៃតកូល Croatia សុទ្ធតែចាប់កំណើតមកជាមួយសមត្ថភាពប្រើប្រាស់វិញ្ញាណមានសម្ភារចោះកិច្ចសញ្ជាតិជាមួយវិញ្ញាណណាអ្នកដែលស្នងឈាមជើនៃតកូល Croatia ធម្មតាមានរូបរាងធម្មតាទេប៉ុន្តែនៅពេលដែលភ្ញាក់ដឹងខ្លួនអាស្រ័យទៅតាមលក្ខណៈវិញ្ញាណនោះប៉ុនសក់ឬប៉ុនភ្នែករបស់ពួកគេនឹងផ្លាស់ប្ដូរចំនួននេះពិតជាមានទេពកោយខ្លាំងណាស់កូនច្បងបានចោះកិច្ចសញ្ជាតិជាមួយវិញ្ញាណភ្លើងចំណែកឯកូនទី2និងកូនទី4បានចោះកិច្ចជាមួយវិញ្ញាណខ្យល់និងទឹកតែលើកឡើងតែខ្ញុំទី3ក្នុងចំនួននេះនៅតាមសារច្រកសំឡេងមួយបន្លឺឡើងធ្វើឲ្យ Gina Deona សមមកហើយនាង Gina Deola នាងនិយាយទាំងភ្ញាក់ផ្អើល Aquis ក៏មកហៅឈ្មោះខ្ញុំដោយស្និទ្ធស្នាលបែបនេះនាងមិនមែនជាមនុស្សរបស់តកូល Croatia ទៀតទេយល់ទេស្រាលខ្លួនពិតមែនពីពេលនេះតែខ្ញុំមិនបាច់ហៅនាងថាបងស្រីទៀតហើយគេនិយាយទាំងបញ្ចេញវេទមន្តបាញ់ខ្សែទឹកមួយទៅកាន់នាងនឹងជាកាដូជូនប្រកាសចាក់ចេញរបស់ខ្ញុំសម្រាប់នាងហើយរឿងមួយទៀតនាងគួរតែប្រយ័ត្ននឹងខ្លួនពេលចាក់ចេញពីផ្ទះនេះទៅនាងសួរទាំងភ័យតែនឹងចង់មានន័យថាដូចចំណេចខ្ញុំមិនដែលលបនឹងពីពួកអ្នកដែលបាត់បង់នេះមិនគោលរបស់តកូល Croatia ឡើយលះហើយ Gina Deola បាទបន្តមក Gina Deola ក៏ត្រូវបានគេដេញចេញពីផ្ទះមើលទៅទ្វារដៃដែលបច្ចិតយ៉ាងត្រជាក់ស្រេបនៅចំពោះមុខនាងភ័យខ្លាចពួកគេពិតជាដេញខ្ញុំចេញមែនខ្ញុំចង់លេអ្នកមានគុណសិនតែក៏តែនាងក៏កវីក្បាលយ៉ាងរហ័សមិនមែនទេខ្ញុំមិនមែនជាមនុស្សរបស់តកូល Croatia ទៀតឡើយខ្ញុំត្រូវតែរស់នៅដោយខ្លួនឯងចាប់ពីពេលនេះទៅខ្ញុំត្រូវរស់នៅយ៉ាងដូចចម្ដេចទៅគីណាចាស់ចេញទៅទាំងអស់សង្កឹមនាងដើរទៅកាន់មាត់ទន្លេមួយមើលទៅរូបភាពឆ្លុះរបស់ខ្លួននឹងហើយសួរខ្លួននឹងថាក្មេងស្រីម្នាក់ដែលមានភ្នែកនិងសក់ដ៏ស្រស់ស្អាតប្រសុទ្ធក្មេងអាយុ11ឆ្នាំម្នាក់ដែលគ្មានសមត្ថភាពហើយមិនអាចកោះហៅអ្វីបានសោះជាវិញ្ញាណកម្រិតទាបបំផុតខ្ញុំឆ្ងល់ថាតើនឹងមានអ្វីកើតឡើងចំពោះខ្ញុំម្នាក់ដែលលែងជាស្មីចិត្តគ្រួសារគ្រួសារទៀតហើយឲ្យពិតមែននាងឆែមើលក្នុងកាបូបដែលយកមកជាមួយរួចចោអូតាមមានអ្វីហូបទេតើមានអ្វីឲ្យហូបខ្លះដែរឬអត់ប៉ុន្តែពេលបើកាបូបមើលនាងឃើញតែដំឡូងបារាំងមួយមើមដែរកំពុងដុះបន្លក់នាងញញឹមទាំងហួសចិត្តអូដំឡូងបារាំងមួយមើមពួកគេបានត្រៀមអាហារដែលខ្ញុំចូលចិត្តឲ្យមែនទេមានកូនកំប្រុកមួយក្បាលចូលមកចិត្តនាងពិតជាគួរឲ្យស្រឡាញ់ណាស់អឹងខ្លាំងមែនទេចង់ញ៉ាំជាមួយខ្ញុំទេរួចនាងក៏ឲ្យដំឡូងបារាំងពាក់កណ្ដាលឲ្យកូនកំប្រុកនោះក្នុងគ្រាខ្លីមួយនោះក្មេងស្រីតូចមានអារម្មណ៍មោះបាយចិត្តបន្តិចសម្លឹងមើលទេសភាពជំវិញខ្លួននាងលងលោមខ្លួនឯងថាបែបនេះហើយប្រហែលជាខ្ញុំមិនចាំបាច់ត្រូវខ្លាចអ្វីទៀតទេខ្ញុំមិនគួរព្រួយបានប្រពេកទេនៅទីណាក៏ដូចគ្នាដែរខ្ញុំគួរតែចាប់ផ្ដើមដោយការដើរទៅមុខសិនកូនកំប្រុកក្បែរនោះងើបក្បាលឡើងឃើញដូច្នេះនាងក៏ភ្ញាក់ផ្អើលមានរឿងអីមិនចូលចិត្តដំឡូងបារាំងទៅឬក៏មានអ្វីមួយនៅពីក្រោយខ្ញុំព្រាមនោះស្រមូលមនុស្សម្នាក់ក៏លេចចេញមកពីខាងក្រោយដៃរបស់មនុស្សម្នាក់នោះលោកមក
រុញក្មេងស្រីតូចធ្លាក់ចូលទៅក្នុងបឹងទឹកដ៏ត្រជាក់ស្រេបយ៉ាងដាច់អហង្ការសំឡេងរបស់ម្នាក់នោះមិនឡើងយ៉ាងសាហាវឃោឃៅខ្ញុំបានប្រាប់អញហើយថាគួរតែប្រយ័ត្នឲ្យច្រើនជាងនេះមនុស្សដូចជាដងមិនសក្តីសមនឹងត្រូវបានហៅថាជាស្មីចិត្តគ្រួសារសួរស្រៀងកាយរបស់យីនដេឡាចាប់ផ្ដើមលេចបន្តចំតង់និងចាប់ផ្ដើមបាត់បង់ស្មារតីប៉ុន្តែនៅតែឃើញស្រមោលមនុស្សនៅពីលើផ្ទៃទឹកមនុស្សពីរនាក់មែនទេនិងចាប់បានព្រាមថាពួកគេជាកូនចៅរបស់ពួកគឺតែរឿងនោះឡើងសំខាន់ទៀតហើយនឹងចាប់ដើមបោះបង់ចុះក្តីសង្កឹមហាក់បីដូចជាមុនពេលដែលអ្វីទាំងអស់បញ្ចប់ទៅរឿងរ៉ាវក្នុងអតីតកាលទាំងអស់បានហូរត្រឡប់មកក្នុងចិត្តរបស់នាងទោះជាយ៉ាងណាក៏ដោយពិភពលោកខាងក្រៅក៏ដូចគ្នាបេះបាត់នឹងទីនេះដែររឿងនេះកាត់ឡើងឆាប់ក៏ប្រសើរជាងកាត់ឡើងយឺតប៉ុន្តែទោះជាយ៉ាងណាខ្ញុំក៏នៅតែអាចស្លាប់ក្នុងនាមជា Grossier ម្នាក់ប្រហែលជាប្រសិនបើខ្ញុំមិនមែនជាមនុស្សអេតប្រយោជន៍ខ្ញុំប្រហែលជាមិនប្រសិនបើខ្ញុំមិនត្រូវបានគេបោះបង់ចោលការបញ្ចប់បែបនេះក៏ស្ក្តីសុំសម្រាប់មនុស្សអេតប្រយោជន៍ជាតិដូចជាខ្ញុំដែរមែនទេស្រាប់តែរូបភាពនារីម្នាក់ដែលមានសក់ប៉ុនស្វ័យក៏លេចឡើងជីណាឡាតើមានរឿងអ្វីស្រាប់តែរាងកាយរបស់នាងចាប់ផ្ដើមរើខ្លួនដោយឯកើញតើនេះវាជារឿងអ្វីទៅវេកក្រូសៀជាអ្នកប្រើវេទមន្តដ៏ខ្លាំងក្លាបំផុតក្នុងប្រវត្តិសាស្ត្រនាងគឺជាអ្នកតំណាងឲ្យវិញ្ញាណនៃយុគសម័យនេះខ្លាំងរហូតដល់ត្រូវបានស្ដេចវិញ្ញាណទទួលស្គាល់បានកាប់ដៃតំណែងតំណងជាមួយពិភពលោកហើយបានរំដោះខ្លួនចេញពីរាងកាយរបស់នាង155ឆ្នាំមុនដែលធ្វើឲ្យនាងខ្លាយជាផ្នែកមួយនៃពិភពលោកនេះឬមួយក៏វាគួរតែជាបែបនោះតែជាកាលាពេលនេះគឺកំពុងនៅមាត់ច្រាំងរាងកាយរបស់នាងទាំងមូលទៅទឹកជោកប៉ុន្តែហាក់ដូចជាខាងក្នុងរាងកាយរបស់នាងមិនមែនជាណាឡាតូចចំណែកនោះឡើយនាងក៏សួរខ្លួនឯងថាខ្ញុំពិតជាមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេតើខ្ញុំត្រូវបានចាប់ជាថ្មីមែនឬមិនមែនទេបើពិតជាបែបនេះមែនរាល់ចំណងទាំងឡាយត្រូវបានកាប់ផ្ដាច់ហើយខ្ញុំនឹងត្រូវចាប់ដើមសារជាថ្មីពីដំបូងសាកល្បងមើលការចងចាំរបស់ម្ចាស់រូបរាងកាយដើមនេះបន្តិចមើលការចងចាំណាឡាក៏ចាប់ផ្ដើមលេចឡើងជាបន្តបន្ទាប់ជីណាឡានឹងត្រូវគេបណ្ដេញចេញពីតកូលក្រសៀហើយឈ្មោះរបស់នាងនឹងត្រូវលុបចេញពីបញ្ជីតកូលទៀតផងឬខ្ញុំមិនដែលលុបពីអ្វីដែលកើតឡើងចំពោះអ្នកដែលបាត់បង់នាមតកូលក្រសៀនោះឡើយតើខ្ញុំត្រូវធ្វើដូចម្តេចដើម្បីមើលថែខ្លួននឹងចាប់ពីពេលនេះទៅប្រហែលជានេះហើយជាចំណុចបញ្ចប់នៃជីវិតរបស់មនុស្សស្អិតប្រយោជន៍ដូចជាខ្ញុំមែនទេមានកំហឹងយ៉ាងខ្លាំងនៅពេលឃើញការចងចាំទាំងនោះពួកមនុស្សចិត្តអប្រ័យនឹងក៏ចាប់ផ្ដើមបញ្ចេញវេទមន្តស្រាប់តែមានរបងវេទមន្តភ្លឺចែងចាំងលេចឡើងនៅក្រោមជើងរបស់នាងហានគិតថាពួកគេនឹងធ្វើបាននឹងព្យាយាមសម្លាប់ក្មេងស្រីដែលខ្សោយម្នាក់គ្រាន់តែនាងគ្មានសមត្ថភាពបែបនេះហើនេះវាជាតវ៉ាដែលមិនអាចអត់អន់ឲ្យបានឡើយក្នុងនាមជាបុព្វបុរសអ្នកបង្កើតតកូលក្រសៀអ្វីក្រសៀនឹងកាត់ទោសពួកគេជាដំបងចូលដល់ហូតការការពារពីវិញ្ញាណដែលពួកវាមានមោទនភាពយ៉ាងខ្លាំងនោះចេញទៅប៉ុន្តែវិចមិនអាចបញ្ចេញវេទមន្តដែលនឹងចង់បាននោះទេនាងភ្ញាក់ផ្អើលតែវាមានរឿងអ្វីទៅហេតុអ្វីបានជាខ្ញុំមិនអាចធ្វើបានរំពេចនោះវេកក៏យល់ឃើញរឿងមួយពិតមែនហើយរាងកាយដ៏កំសោយនឹងតូចស្ដាងមួយនេះមិនមានម៉ាណាគ្រប់គ្រាន់ទេដើម្បីប្រើប្រាស់វេទមន្តកម្រិតខ្ពស់នោះក្នុងស្ថានភាពបែបនេះសម្បីតែបង្កើតភ្លើងតូចមួយក៏ខ្ញុំមិនអាចធ្វើបានដែរប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំត្រូវតែដាក់ទណ្ឌកម្មពួកល្ងិលល្ងើទាំងនោះក្រោកឈរឡើងហើយនិយាយយ៉ាងមុតម៉ាំថាទោះជាយ៉ាងណានេះមិនមែនជាពេលដែលត្រូវអង្គុយនៅស្ងៀមនោះទេវិធីដែលល្អជាងនេះគឺខ្ញុំនឹងកប់ញ៉ាពួកគេជាច្រើនហើយនាំមកនៅគ្រោះមន្ត្រីឲ្យពួកគេឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានទោះបីជាស្ថិតក្នុងរាងកាយនេះក៏ដោយនៅទីក្រុងដ៏ស្រស់ស្អាតក្លូបាទីលមើលទៅមនុស្សគ្រប់គ្នាកំពុងខ្សឹបខ្សឿអំពីវ័យមួយនេះអ្នកបានដំណឹងអីអត់ដំណឹងអីព្រោះថាមានអគិភ័យកាត់ឡើងនៅឯភូមិគ្រឹះរបស់តកូលក្រូសៀអីគេហើយមូលហេតុតពីអ្វីទៅគេថាមានទានប្រាក់មួយដើមតែគេដាក់ក្នុងបន្ទប់ក្រោមដីដួលទៅបណ្ដាលឲ្យឆាប់ឆេះក្នុងស្ថានភាពបែបនេះពួកគេប្រហែលជាមិនចាប់អារម្មណ៍ទេបើមានរបស់អ្វីមួយបាត់បង់ទៅមែនទេនៅពេលនេះវេដែលស្លេកពីអាខ្លុំបាត់បង់ចិត្តឈឹងកំពុងសម្លឹងមើលទៅតូបលោកបង្អែមដោយយកចិត្តទុកដាក់មើលទៅតំណងឆ្ងាញ់ណាស់នាងក៏ហាមចាស់ហាងថាខ្ញុំចង់បានសូកូឡាមួយដុំរបស់អ្នកខណៈពេលកំពុងដើរលេងជុំវិញវេក៏រអុកក្នុងចិត្តថាក្លូបាទីលទីក្រុងនេះនៅតែដូចការពីមុនតាំងពីយូរណាស់មកហើយខ្ញុំសប្បាយចិត្តណាស់តែខ្លួនឯងមានម៉ាណាគ្រប់គ្រាន់ដើម្បីលុយចូលទៅក្នុងភូមិគ្រឹះនោះទោះបីជាមានរបស់អ្វីបាត់បង់ទៅក៏ដោយពួកគេប្រហែលជាគិតថាវាមិនដាល់មកពីអគិភ័យនោះតែប៉ុណ្ណោះដល់ពេលដែលត្រូវចាប់ផ្ដើមប្រមូលម៉ាណាឲ្យបានពិតប្រាកដហើយប៉ុន្តែការបង្ហាត់តាមរបៀបធម្មតាជាមួយរាងកាយមួយនេះត្រូវប្រើពេលយ៉ាងហោចណាស់5ឆ្នាំទើបអាចឈានដល់កម្រិតគ្រូធ្មប់កម្រិតមធ្យមម្ចាំងវិញទៀតពីថៃសាសវឹកហាត់ធម្មតាតាមនោះមិនក្នុងករណីនោះខ្ញុំពេញចម្រាស់អ្វីក្រៅពីប្រើលុយដើម្បីទិញម៉ាណានោះទេប៉ុន្តែខ្ញុំនឹងប្រើប្រាស់សុសទៅដល់ល្អបំផុតមួយសម្បីតែក្នុងចំណោមប្រភេទវេទមន្តទាំងឡាយក៏ដោយដើម្បីបង្កើនថាមពលវេទមន្តរបស់ខ្លួនបេះដូងនាងហើយកន្លែងដែលងាយស្រួលបំផុតសម្រាប់ខ្ញុំក្នុងការស្វែងរកវាគឺ Facebook ពេលចូលទៅក្នុងហាងនាងក៏រកកណ្ដឹងយ៉ាងស្ទាត់ជំនាញម្ចាស់ហាងគឺជាបូសំណាក់គាត់បានស្វាគមន៍នាង
ក្មេងស្រីតូចទៅមកទីនេះធ្វើអ្វីខ្ញុំមកទីនេះដើម្បីចូលរួមការដេញថ្លៃទីនេះមិនមែនជាកន្លែងដែលអ្នកណាក៏អាចចូលតាមចិត្តបាននោះទេចុះហើយមិនដឹងទៅល្អបំផុតគឺអង្គគួរតែត្រឡប់ទៅផ្ទះវិញមុនពេលជួបបញ្ហាហើយមិនតន់ទាំងនិយាយចប់ផងនាងក៏កាត់សម្ដីគាត់ដោយសម្លេងដ៏ម៉ឺងម៉ាត់នេះអ្នកយឹមទ្វារមើលទៅខ្ញុំដូចជាក្មេងស្រីធម្មតាណាស់ស៊ឺកិរិយារបស់វេធ្វើឲ្យម្ចាស់ហាងកងស្ទើរនិយាយលេងចេញដោយភាពភ័យខ្លាចក្មេងស្រីម្នាក់នេះមើលទៅហាក់ដូចជាធម្មតាតែហេតុអ្វីបានជាមានបរិយាកាសស្គួរឲ្យខ្លាចនៅជុំវិញខ្លួននាងបែបនេះបាទបន្ទាប់មកកម្ចាស់ហាងក៏បាននាំវេចូលទៅខាងក្នុងបានហើយខ្ញុំនឹងនាំនាងចូលទៅតាមខ្ញុំមកនៅកន្លែងដេញថ្លៃមនុស្សជុំវិញគឺអអាមិនធម្មតាឡើយសូមស្វាគមន៍លោកកម្ចាស់ខ្ញុំត្រូវចង្អុលទឹកគ្រឿងអលង្ការនៅលើហើយស្នើសុំថាខ្ញុំចង់លើករបស់ទាំងអស់នេះអូបន្តិចមើលឲ្យខ្ញុំពិតមើលសិននាងនិយាយថាខ្ញុំមកគេនិយាយថាថ្ងៃនេះនឹងមានរបស់កម្រមួយចំនួនបង្ហាញខ្លួននៅក្នុងការដេញថ្លៃតែអ្នកកំពុងនិយាយអំពីដានដែលលោកវ៉ាលីកាដែលជាដៃគូរបស់មហាក្រូទាយវេសក្លូសៀធ្លាប់ប្រើមែនទេទូបែបនេះវេសមានការភ្ញាក់ផ្អើលស្អីមហាក្រូទាយលោកនិយាយថាម៉េចណាបាទប្រហែលផលអ្វីមួយវត្តនេះតែងតែធ្វើត្រឡប់មករកយើងវិញជាញឹកញាប់ចំពោះតំណែងទាំងនេះរបស់នាងតើនាងរំពឹងថានឹងទទួលបានព័ត៌មានពីរបស់ទាំងអស់នេះ5លានកាមៀសអ្នកតែងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងខ្ញុំសុំទោសតែនាងពិតជាចង់លុករបស់ទាំងនេះក្នុងតម្លៃថោកបែបនេះមែនឬមែនហើយខ្ញុំនឹងទុកចំណែកដែលនៅសល់ឲ្យពួកអ្នកជាថ្លៃសេវាជើងសារចោះបានហើយពួកយើងនឹងធ្វើតាមបំណងរបស់នាងគាត់បានបោះត្រាបញ្ជាក់ឲ្យហុចឲ្យវេសូមស្វាគមន៍មកកាន់ផ្ទះដេញថ្លៃពីការសូមរីករាយនឹងពេលវេលារបស់នាងនៅទីនេះវេកាន់កដាសមួយសន្លឹកនៅក្នុងដៃដោយភាពរីករាយមានសមូរម្នាក់តាមដាននាងពីចម្ងាយហើយបានឃើញហេតុការណ៍ទាំងអស់នោះប៉ុន្តែវេបានដឹងខ្លួនថាមានគេកំពុងតាមមើលនាងក៏ប្រញាប់បែរខ្លួនត្រឡប់ក្រោយភ្លាមតែអ្នកនោះបានគេខ្លួនបាត់ទៅហើយខ្ញុំប្រកាសជាទៅតែមានអារម្មណ៍ថាមាននរណាម្នាក់កំពុងសម្លឹងមើលខ្ញុំមែនតើវាគ្រាន់តែជាការយល់សប្តិទេខ្ញុំដឹងហើយបែរចឹងមែនពិតជាលោកមែនទេអារម្មណ៍មួយនេះមិនអាចខុសបានឡើយហើយអ្វីបានជាលោកបង្ហាញខ្លួនបន្តទៀតវេសក្រូសៀនៅកម្មវិធីដេញថ្លៃសូមអភ័យទោសដែលទុកឲ្យលោកអ្នករងចាំយូរកម្មវិធីដេញថ្លៃការដេញថ្លៃនៅសាខាគូបាទីនឹងចាប់ផ្ដើមនៅពេលនេះហើយរបស់របរមុនដែលយើងនឹងណែនាំគឺដានរបស់លោកវ៉ាឡៃកាដែលជាដៃគូរបស់មហាក្រុមមិនអាចកំណត់អស្ចារ្យវេក្លូស៊ីអូប្រៀបទៅដោយថាមពលវេទមនីក៏ដល់ខ្លាំងផុតនៅខាងក្នុងប្រហែលជាដោយសារតែថាមពលដ៏មហាមារបស់វាហើយទៅធ្វើឲ្យវាត្រឡប់មកកាន់កម្មវិធីដេញថ្លៃនេះច្រើនដងដោយមិនទាន់មានម្ចាស់ណាអាចគ្រប់គ្រងវាបានតែថ្ងៃនេះក្នុងចំណោមអ្នកចូលរួមដេញថ្លៃទាំងអស់តើនឹងមានអ្នកណាដែលស័ក្តិសមខ្លាចជាម្ចាស់ពិតប្រាកដនៃដាវនេះដែរឬទេវេអង្គុយស្ដាប់អ្នករៀបចំកម្មវិធីណែនាំអំពីដាវនោះនឹងគិតក្នុងចិត្តថាពិតជាមិនគួរឲ្យជឿវ៉ាឡៃកាដ៏ល្ងីល្ងើមួយនេះតើនៅលើលោកនេះមាននរណាដែលអាចធ្វើឲ្យវាក្រាបចុះឲ្យសារតែចរិតដ៏រឹងរូសរបស់ដាវដ៏មានមហិទ្ធិនេះទៅប្រហែលជានឹងហើយទៅបានជាវាត្រូវត្រឡប់មកទីនេះរហូតតម្លៃចាប់ផ្ដើមគឺ100,000 អេអ្នកចូលរួមដេញថ្លៃចាប់ផ្ដើមដំឡើងថ្លៃប្រកួតប្រជែងគ្នាវេសក៏លើកដៃដេញថ្លៃភ្លាមមកថា5លានអេតើមានអ្នកណាទៀតដែលចាប់អារម្មណ៍ដាវមួយនេះទេនាងសឹកក្នុងចិត្តខ្ញុំនេះហើយដែលនឹងទទួលយកដាវដ៏រំខានមួយនេះចាក់ចេញពីកម្មវិធីដេញថ្លៃវេសដើរវង្វេងតាមដងផ្លូវចុះហេតុអ្វីបានជាគេហៅខ្ញុំថាមហាក្រុមមន្តអាគមវេសក្រូសៀទៅវិញហេតុអ្វីបានជាពួកគេត្រូវថែមងារមួយនេះពីមុខឈ្មោះខ្ញុំទុកឲ្យរឿងនេះដោះស្រាយតាមក្រោយចុះវេសបាកាបូបសម្ភារៈរបស់នាងហើយដកដាវមួយចេញមកនឹងលុយវាតម្លៃវាបំណែកបេះដូងពាក់កណ្ដាលណាក៏មួយនេះទោះបីវាគ្រាន់តែជាបំណែកតូចមួយប៉ុន្តែវាគ្រប់គ្រាន់សម្រាប់ស្របវាថាពលវេទមន្តនាមជូនថាពលបន្តិចបន្តទៅក្នុងធំនោះលើកវាប្រសិទ្ធសម្លឹងមើលមួយសន្ទុះឥឡូវនេះចូលស្រូបយកថាពលដែលខ្ញុំទៅតែមាននៅក្នុងដៃនេះទៅបន្ទាប់ពីបានវិនិយោគអស់ប្រាក់កាសយ៉ាងច្រើនសន្ធឹកសន្ធាប់នាងបានស្រូបវាចូលទៅក្នុងរាងកាយរបស់នាងរបៀបដែលថាពលវេទមន្តនេះហូរចូលយ៉ាងច្បុកច្បល់ពិតជាដូចនឹងនិស័យរបស់ម្ចាស់វាមែនគ្មានថាពលណានៅក្នុងពិភពលោកនេះដែលអាចប្រៀបផ្ទឹមបានឡើយព្រលឹងរបស់ខ្ញុំមិនចាំបាច់ខំប្រឹងទប់វាខ្លាំងពេកនោះទេគ្រាន់តែអត់ធ្មត់បន្តិចទៅវានឹងក្លាយជារបស់ខ្ញុំក្នុងពេលឆាប់នេះហើយអាចារ្យណាស់នឹងរឿងនេះខ្ញុំចិត្តនឹងឈានដល់កម្រិតគ្រោះថ្មកម្រិតមិនជុំហើយស្រាប់តែមានសម្លេងមួយបន្លឺឡើងខ្ញុំដឹងហើយពិតជាដូចដែលខ្ញុំបានគិតមែនវេសញាក់ផ្អើលហើយនាងក៏បង្វិលខ្លួនត្រឡប់ក្រោយភ្លាមនរណាបោះសម្នាក់នោះកំពុងសម្លឹងមើលនឹងយ៉ាងមិនដាក់ភ្នែកនាងសង្កេតមើលគាត់ហើយសំណួរជាច្រើនក៏លេចឡើងក្នុងចិត្តតែគេបានលាក់បាំងវត្តមានរបស់គេរហូតមកដល់ពេលនេះមែនទេប៉ុន្តែវាមិនអាចទៅរួចទេខ្ញុំមិនអាចមានអារម្មណ៍ថាមានវត្តមានរបស់គាត់សោះទោះបីជាខ្ញុំមិនបានប្រុងប្រយ័ត្នយ៉ាងណាក៏ដោយមានអ្វីត្រូវសង្ស័យទៀតទេគាត់ពិតជាខ្លាំងក្លាណាស់ប្រុសនោះញញឹមតែគឺខ្ញុំនេះហើយវ៉ាលីកាមែនទេនាងនៅឃើញដល់មនុស្សម្នាក់នេះគាត់គឺជាមហាគ្រូធ្មប់តែម្នាក់គាត់ដែលមានសកម្មភាពជាផ្លូវការនៅក្នុងកោទី2វ៉ាលីកាគ្រូធ្មប់ម្នាក់ដែលមានឈាមជ័យជាកូនកាត់នេះ155ឆ្នាំមុនគាត់គឺជាម្នាក់ក្នុងចំណោមមនុស្ស3នាក់ដែលបម្រើឲ្យវេខឺរសៀហេរ៉ាន់តជាតិនៃរបស់ស្ដេច KCL Selbiter
មិត្តជិតស្និទ្ធរបស់វេឃើរ៉ូសៀនិងជាកូនសិស្សរបស់នាងមនុស្សម្នាក់ដែលទោះបីជាមាននិស័យកាចឆ្នាស្នឹងរឹងរូសដូចគ្នាក៏ដោយនៅតែជាក់លើនឹងជាងអ្នកណាក្រៅពីនេះនឹងសច្ចាស្មោះត្រង់ជារៀងរហូតវ៉ាលីកាឡើងដោយភាពរំភើបហើយនិយាយថាអូយខ្ញុំមិនដែលគិតថាខ្ញុំអាចជួបលោកគ្រូបានម្ដងទៀតឡើយលោកគ្រូអ្នកមិនបានផ្លាស់ប្ដូរបន្តិចណាទេវ៉ាលីកាហេតុអ្វីបានជាលោកគ្រូស្ថិតក្នុងរូបរាងកាយជាក្មេងបែបនេះតែនេះគឺជាលោកគ្រូទេមែនទេតែអញគិតថាមាននរណាក្រៅពីយើងម្នាក់ទៀតទៅដែលមានព្រលឹងខ្លាំងក្លាបែបនេះពិតមែនហើយគ្មានអ្នកណាក្រៅពីលោកគ្រូឡើយជំរាបសួរលោកគ្រូអ្នកហានលេប្របាក់ពេទ្យដងនេះដោយគ្មានការភ័យខ្លាចបន្តិចសោះតើខ្ញុំអាចជិះថតលោកបានទេនាងខឹងចាស់តាំងពីដែនកំណត់ខ្លះទៅក៏មិនធ្វើបំទន់ភាពហួសហេតុពេកនៅទីនេះដោយដកដងហាមធំរួចតម្លាក់ដែលចោះហើយនិយាយថាលោកពិតជាត្រជាក់ត្រជំណាស់ទោះបីជាយើងបានជួបគ្នាវិញបន្ទាប់ពី155ឆ្នាំក៏ដោយតើមានរឿងអ្វីកំពុងតែកើតឡើងអញ្ចេះទេសំបីតែខ្ញុំក៏មិនដឹងដែរអញ្ចឹងមានន័យថាដល់ពេលត្រូវទីលេងទៀតហើយមែនទេតើលោកចង់ឲ្យខ្ញុំរកចម្លើយដោយខ្លួននឹងមែនទេពេលខ្ញុំពិតជាមិនដឹងមែនថាមានរឿងអ្វីកំពុងកើតឡើងនោះទេហាសំបីតែលោកក៏មិនដឹងដែរឬលោកគ្រូថតដែរថាបង្ខំឲ្យលោកដាក់ចំណងលើព្រលឹងរបស់ខ្លួនឯងដើម្បីគ្រប់គ្រងនឹងទប់ស្កាត់កម្លាំងវានៅតែមាននៅឡើយប៉ុន្តែតែអាចទៅរួចទេដែលលោកចាប់ផ្ដើមខ្លាចការស្លាប់ទៅបានជាលោកលួចផ្ទេរព្រលឹងខ្លួននឹងដោយមិនប្រាប់ខ្ញុំមែនទេតើអើងកំពុងតែចោទថាខ្ញុំវេក្រូសៀថាខ្ញុំខ្លាចស្លាប់ហើយប្រើអាកម្មងឹតដើម្បីផ្ទេរព្រលឹងមែនទេបើនៅតែបននិយាយរឿងមិនសមហេតុផលបែបនេះទៀតខ្ញុំនឹងដែរមកអញចោលឲ្យដឹងវ៉ាលីកាបើអញ្ចឹងចោះហេតុអ្វីបានជាលោកមកនៅក្នុងរូបកាយរបស់ក្មេងស្រីខ្សោយបែបនេះទៅវិញខ្ញុំបានប្រាប់ឲ្យទៅថាខ្ញុំមិនដឹងអញ្ចឹងយើងគួរតែចាប់ផ្ដើមដោយការស៊ើបអង្កេតមើលថាតើហេតុអ្វីបានច្រឡំមកនៅក្នុងកាយនោះជាមុនសិនលោកគ្រូមិនមែនទេនៅមានរឿងមួយទៀតដែលខ្ញុំត្រូវធ្វើមុនតើរឿងអ្វីទៅវេកនិយាយដោយសម្លេងកំហឹងថាចូលហៅវាថាជាការសងសឹកចោះខ្ញុំមិននឹកស្មានសោះថាជារឿងដែលគួរឲ្យអាម៉ានឹងថោកទាបដល់ថ្នាក់នេះកំពុងតែកាត់ឡើងនៅក្នុងនគរក្រូសៀកម្លាំងដែលខ្ញុំបានផ្ដល់ឲ្យពួកគេរួមជាមួយមោទនភាពនិងសេចក្តីថ្លៃថ្នូររបស់ពួកគេខ្ញុំនឹងដកហូតវាទាំងអស់ហើយបណ្ដោយឲ្យពួកគេធ្លាក់ចូលទៅក្នុងស្ថានភាពដែលសំបីតែជីវិតក៏មិនអាចអង្របានដែរទោះខ្ញុំមិនសូវយល់ពីសាច់រឿងទាំងស្រុងក៏ដោយប៉ុន្តែខ្ញុំនឹងធ្វើតាមការចង់បានរបស់លោកគ្រូតើខ្ញុំត្រូវធ្វើអ្វីខ្លះទេខ្ញុំនឹងមិនពឹងឲ្យជួយក្នុងរឿងនេះទេខ្ញុំនឹងសងសឹកដោយដៃរបស់ខ្ញុំផ្តោដោយប្រាដៃរបស់ក្មេងស្រីម្នាក់នេះបានចាសវ៉ាលីខាចុះឥឡូវលោកនឹងទៅណាដែរខ្ញុំនៅមិនតមានថាពលវេទមិនគ្រប់គ្រាន់ទេខ្ញុំត្រូវតែស្វែងរកអត្ថទៅនិងវត្ថុមានតម្លៃបន្ថែមទៀតខ្ញុំត្រូវតែដាក់ទុនកម្មពួកល្ងងខ្លៅទាំងនោះឲ្យឆាប់បំផុតតាមដែលអាចធ្វើទៅបានខ្ញុំនឹងចេញទៅឥឡូវនេះហើយអ្នកគ្រាន់តែដើរទៅតាមផ្លូវរបស់អ្នកចោះខ្ញុំនឹងតាក់ទងទៅអ្នកវិញនៅពេលដែលខ្ញុំសងសឹកបានសម្រេចទើបតែវ័យដាប់នឹងចាក់ចេញវ៉ាលីកាក៏ស្រែកហាខ្លាំងវិថាសូមរងចាំបន្តិចលោកគ្រូនាងក៏មកវិញទាំងភ្ញាក់ផ្អើលហេតុអ្វីលោកទៅប្រញោមម្លេះយើងទៅតែបានជួបគ្នាវិញបន្ទាប់ពីខកខានគ្នាយូរមកហើយបែបនេះតើលោកមិនអាចនៅជាមួយខ្ញុំបន្តិចទៀតបានទៅវ៉ាលីកានិយាយដោយទឹកដមសម្លេងពោពេញដោយក្តីអានស្រពន់ចិត្តនិងតូចចិត្តតើលោកនឹងទេថាខ្ញុំប្រាថ្នាចង់ជួបលោកខ្លាំងប៉ុណ្ណាក្នុងរយៈពេល155ឆ្នាំកន្លងមកនេះលោកគ្រូវាបាន155ឆ្នាំហើយណាលោកដឹងដែរឬទេចំពោះលោកវាប្រហែលជាក្រាន់តែមួយប៉ព្រិចភ្នែកប៉ុណ្ណោះប៉ុន្តែចំពោះខ្ញុំវាខុសគ្នាទាំងស្រុងដូច្នេះខ្ញុំនឹងមិនខាត់លោកយូរទេគ្រាន់តែបាននៅក្បែរលោកបន្តក៏គ្រប់គ្រាន់ហើយអីចឹងវ៉ាលីកាខ្ញុំសុំទៅខ្ញុំយល់ពីអារម្មណ៍របស់អ្នកតើលោកគ្រូដែលល្ងងខ្លៅម្នាក់នេះអាចជប់អ្នកបន្តិចបានទេព្រាមនោះវ៉ាលីកាក៏ស្ទុះទៅអប់វីដាប់បានត្រឹមតែស្មាររបស់គាត់ដោយអស់សង្ឃឹមអូអ្នកខ្លាយជាមនុស្សដែលរករឿងនឹងចេះតែទៀមទាខ្លាំងម្ល៉េះក្នុងកំឡុងពេលដែលខ្ញុំមិននៅមែនទេបើអ្នកចង់បានអញ្ចឹងហេតុអ្វីមិនទៅជាមួយខ្ញុំមួយរយៈទៅអ្នកប្រហែលជាមិនអាចចូលរួមក្នុងផែនការសងសឹកនេះបានទេប៉ុន្តែការនៅជាមួយខ្ញុំទំនងជាគ្មានបញ្ហាអ្វីឡើយស្រាប់តែពួករបស់វៃដាប់ដែលកំពុងខ្នានក៏ស្រែកត្រហឹងរឿងនេះធ្វើឲ្យនាងក៏ស្កកទាំងអៀនខ្មាស់ស្រីអ៊ីវ៉ាលីកាក៏សិចឆ្អាកអាយហាតើលោកកំពុងធ្វើអីក្នុងពោះខ្លួននឹងលោកគ្រូឈប់ភ្លាមទៅវ៉ាលីកាត្រូវបានវៃដាប់វាឲ្យមួយដៃប៉ុន្តែគាត់នៅតែរែកក្រៃវិញហើយណែនាំថាយើងទៅញ៉ាំអាហារជាមួយគ្នាទៅទោះបីជាបន្ទាប់ពីនោះម្នាក់នឹងត្រូវដើរតាមផ្លូវរៀងពេកខ្លួនក៏ដោយហាមអាគុណលោកគ្រូមិនចង់ដឹងទៅថាមានសូកូឡាប្រភេទថ្មីប៉ុនមានមុខតែពេលដែលនៅទាំងបាននៅទីនេះនៅការថ្មីបំផុតគឺសូកូឡាប្រាលីនបានដែរតើខ្មុំនិងកាណាជាច្រើនទៀតលើស្ពីនេះទៅទៀតវាមានលក្ខណៈពិសេសរសជាតិស្រស់ត្រជាក់នៃជីអង្ការលេឡំជាមួយរសជាតិជូរអែមនៃផ្លែឈើរីលើបែបនេះ Face ក៏គួរឲ្យចាប់អារម្មណ៍ដែរថ្មីនេះខ្ញុំបានចូលរួមក្នុងកម្រងមួយចែកចាយបង្អែមហើយក៏ទទួលបានគំរូសាកល្បងមួយចំនួនប៉ុន្តែខ្ញុំមានតំណែងសច្រើនពេកទៅពិបាកនឹងដោះស្រាយបន្តិចតើលោកគ្រូយល់យ៉ាងណាដែរចាំខ្ញុំឲ្យលោកគ្រូផ្លត់នឹងវាតម្លៃសូកូឡាទាំងនេះណាបន្ទាប់ពីការអាំងរករបស់វ៉ាឡៃកាក៏យល់ព្រម
បើម្ចាស់ថ្លៃនិយាយដល់ថ្នាក់នេះហើយតើខ្ញុំអត់សេដានដោយរបៀបណាតោះចាំយើងសាកល្បងទាំងអស់គ្នាវ៉ាឡៃកាសប្បាយចិត្តខ្លាំងណាស់ជីអូធ្វើបែបនេះជួយខ្ញុំបានច្រើនណាស់ខ្ញុំដឹងថាលោកគ្រូពិតជាមិញខ្លាំងណាស់លោកគ្រូវ៉ាឡៃកាបានអត់ហ្វេសចាប់ក្នុងដៃទាំងកំពុងប្រាប់អ្នកអាគមផងទាំងនិយាយផងថាបានហើយបើអ៊ីចឹងយើងមិនសល់ពេលច្រើនទេថាចេញដំណើរឥឡូវនេះតែម្ដងទៅយើងកំពុងនិយាយអំពីលោកគ្រូណាដូច្នេះខ្ញុំនឹងរៀបចំកន្លែងអង្គុយពិសេសមួយជូនលោកគ្រូវេសដកដងហើមធំនេះការចេះតែនិយាយលេងសើចគឺជារឿងតែមួយគាត់ដែលលឹងពួកគេមែនទេនៅខាងក្នុងភូមិក្រឹសតើលោកគ្រូចង់សាកល្បងអាមួយនេះទេបានតើរសជាតិជាអស្ចារ្យមែនប៉ុន្តែសូកឡាប់នៅចំនួនឋាននេះផ្អែមពេកហើយចុះអាមួយនេះវិញតើលោកគ្រូយ៉ាងណាដែរចាំមើលស្រទាប់ខាងក្រៅហាក់ដូចជាខ្វះបបបន្តិចពិតជាដូចការរំពឹងទុករបស់លោកគ្រូមិនខុសស្មានលោកគ្រូថែមទាំងអាចធ្វើឲ្យអ្នកជំនួយអាជីពទាំងឡាយខ្លាយជាអ្នករងចាំសឹងតែមិនតាន់ផងចុះទាំងនេះវិញតើលោកគ្រូយ៉ាងណាដែរវាពិតជាអស្ចារ្យណាស់ក្រុមមុខទាំងអស់គឺសុទ្ធតែទួលបានបន្តពេញទាំងអស់សូកូឡាឆ្ងាញ់ខ្លាំងណាស់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្លួនឯងកំពុងភ្លេចរឿងអ្វីមួយប្លែកតើលោកគ្រូភ្លេចរឿងអ្វីគោលបំណងដើមរបស់ខ្ញុំពេលមកដល់ក្លូបាទីគឺដើម្បីប្រមូលឧទ្ទិសសម្រាប់បង្កើនថាមពលម៉ាណាប៉ុន្តែតើយើងនៅជាក្លូបាទីមែនទេលោកគ្រូកំពុងនិយាយអ្វីហ្នឹងមិនមែនទេណាមុខរបស់ហ្វេភ្ញាក់ផ្អើលតើអូនចង់មានន័យថាដូចចម្ដេចយើងកំពុងស្ថិតនៅក្នុងរាជធានីគឺព្រំកន្លែងនេះនៅឆ្ងាយពីប្រាសាទបាបឺលប្រហែល 3000 គីឡូម៉ែត្រមែនទេដូច្នេះ Face ក៏ឆ្ងល់ក្នុងចិត្តឆ្ងាយដល់ម្លឹងមែនទេគេគឺជាពាក់កណ្ដាលលានដូច្នេះគេអាចធ្វើដំណើរចម្ងាយឆ្ងាយបែបនេះបានយ៉ាងងាយស្រួលតើរាងកាយក្មេងនេះពិតជាធ្វើឲ្យខ្ញុំពិបាកចិត្តមែនតើខ្ញុំគួរធ្វើដូចចម្ដេចទៅវ៉ាលីកាបាននិយាយបន្ថែមថាមើលទៅវាប្រហែលជាពិបាកបន្តិចក្នុងការត្រឡប់ទៅ Global Tiu វិញជាពិសេសគឺនៅក្នុងរាងកាយក្មេងតូចបែបនេះទៅឲ្យខ្ញុំជួយលោកក្នុងរឿងនេះទេមិនអីទេខ្ញុំនឹងរកវិធីដោយខ្លួនឯងប៉ុន្តែមិនមែនថ្ងៃនេះទេខ្ញុំហត់ខ្លាំងណាស់បើលោកងុយដេកចាំខ្ញុំជួយលោកទៅបន្ទប់សម្រាប់ខ្ញុំបានរៀបចំបន្ទប់ឲ្យលោកស្រេចហើយលោកគ្រូអ៊ីចឹងយើងទៅឥឡូវនេះតែម្ដងទៅ Face ប្រភ្នែកជិតឈឹងដោយមិនឃើញមានការឆ្លើយតបអ្វីឡើយវ៉ាលីកាក៏ចាប់ហើយដឹងថាគេបានលងឡប់ទៅហើយទៅនាងសឹបថាអូលោកតិចលោកហើយឬបើអ៊ីចឹងលោកគ្រូសម្រាប់ឲ្យលោកស្កប់ស្កល់ណាព្រឹកថ្ងៃបន្ទាប់ Face អូនតែឯឋានមើលចោះពឹកសាំងដល់ថ្នាក់នេះទៅហើយអញចង់ធ្វើជាយឺតយ៉ាវមែនទេវ៉ាលីកាហុកស្អកហើយឆ្លើយតបថាលោកគួរតែគិតពីម្ចាស់ដើមនៃរាងកាយនេះផងក្មេងតូចត្រូវការការគេងឲ្យបានគ្រប់គ្រាន់លោកដឹងទេសូមមេត្តាលើកលែងឲ្យខ្ញុំផងខ្ញុំគ្មានពេលទេខ្ញុំត្រូវតែទៅឥឡូវនេះអូលោកគ្រូកុំភ្លេចជើងរបស់នេះទៅផងខ្ញុំបានរៀបចំគ្រប់យ៉ាងដែលលោកត្រូវការរួចរាល់ហើយ Face ទៅរៀបចំវាពីពេលណាទៅខ្ញុំគ្រាន់តែចង់ធ្វើអ្វីមួយយ៉ាងសម្រាប់ក្រុមគ្រួសារតែខ្ញុំមិនបានជួបមុខយូរណាស់មកហើយបើលោកមិនពេញចិត្តចោះហេតុអ្វីមិនឲ្យខ្ញុំទៅជាមួយក្រុមគ្រួសារមែនទេរឿងនោះធ្វើឲ្យខ្ញុំនឹកឃើញតើអ្វីនៅតែដូចដើមជាមួយសើមែនទេចោះជាមួយ Selbitus វិញខ្ញុំទៅជាដឹងរឿងនោះបានដោយរបៀបណាទៅវ៉ាលីកានិយាយបង្កប់ភ្លាមទេខ្ញុំបានប្រាប់បញ្ហាថាត្រូវតែរស់នៅឲ្យចុះសម្រុងនឹងពួកគេទោះបីជាពេលខ្ញុំមកយូរក៏ដោយតែទេវ៉ាលីកាមានអារម្មណ៍មួយម៉ាំងហើយក៏ងាកកមុខចេញយ៉ាងលឿនហើមខ្ញុំមិនចង់ពាក់ព័ន្ធអ្វីជាមួយពួកអេលនោះទេទោះបីជាប្រយាកាសវាអាប់អួរខ្លាំងយ៉ាងនេះក៏ដោយក៏ពួកគេប្រហែលជានៅតែគុំខ្លួនយើងនៅកន្លែងណាមួយដើម្បីធ្វើការផ្សោតចម្លែកមែនទេទោះបីជាមិនញឹកខ្លាំងយ៉ាងណាក៏ដោយលោកនៅតែមានពេលមកបង្រៀនខ្ញុំបែបនេះទៀតមែនទេត្រូវធ្វើជានិយាយដោយទឹកមុខធម្មតាបើដូច្នោះមែនតាមចិត្តចោះខ្ញុំនឹងចាក់ចេញតាក់ទងមកខ្ញុំតាមរយៈសារប្រៀបផ្ញើសារបើមានរឿងអ្វីកើតឡើងតែពិតជាមែនទេតែអ្នកណាក្នុងចំណោមយើងដែលងាយនឹងជួបបញ្ហាច្រើនជាងគ្នានេះលេហើយលោកគ្រូវេសបាយខ្លួនត្រៀមដើរចេញស្រាប់តែមានសំឡេងមួយបន្លឺឡើងសូមជប់សិនសូមមេត្តាចប់សិននាងប្រញាប់គិតយ៉ាងរហ័សក្នុងខួរក្បាលសំឡេងនេះគឺរបស់ឃើញវេសឈប់ដើរវ៉ាលីកាលោកគ្រូវេសក៏កាប់បទភ្លាមថាស្ងាត់មួយផ្លែសិនវ៉ាលីកាសំឡេងនោះបន្លឺឡើងម្ដងទៀតលោកមិនអាចធ្វើបែបនេះបានទេសូមមេត្តាហើយចូលទៅក្នុងស្មារតីរបស់ខ្លួននៅចំពោះមុខនាងអ្នកគឺជាម្ចាស់នៃរាងកាយដ៏ទន់ខ្សោយមួយនេះអញ្ចឹងអ្នកគឺជាជីណាដេឡានេះហើយជាអ្វីដែលខ្ញុំចង់ជួបអ្នកជីណាដេឡាកំពុងតែអង្រួយយ៉ាងពិតប្រាកដសូមមេត្តាខ្ញុំសូមអង្រលោកគ្រួសាររបស់ខ្ញុំសូមមេត្តាកុំដាក់ទោសឪពុកជីណាដេឡាមិនតាន់មានរឿងអ្វីកើតឡើងទេតើអ្នកដឹងទេថាខ្ញុំជានរណាចាជាណាជួតទឹកភ្នែកហើយឆ្លើយអាចាលោកគឺជាដូនតាថាមនឹកនៃតកូលគ្រូសៀវេសនិយាយយ៉ាងស្រទន់ថាខ្ញុំមិនបានដឹងពីវត្តមានរបស់អ្នកទេដូច្នេះខ្ញុំពិតជាភ្ញាក់ផ្អើលខ្លាំងណាស់ពេលដែលបាននូសំឡេងរបស់អ្នកខ្ញុំសូមទោសយ៉ាងស្មោះដែលបានធ្វើអ្វីតាមតែចិត្តខ្លួនឯងខ្ញុំពិតជាសប្បាយចិត្តណាស់តែស្មារតីរបស់អ្នកនៅល្អប្រសើរខ្ញុំនឹងប្រកល់សិទ្ធិគ្រប់គ្រងរាងកាយនេះត្រឡប់ទៅឲ្យអ្នកវិញឥឡូវនេះមិនបាច់ទេអរគុណខ្ញុំសុខសប្បាយជាទេខ្ញុំមិនត្រូវការឲ្យលោកសង្រាងកាយនេះមកវិញទេខ្ញុំចង់ឲ្យលោកបានប្រើប្រាស់រាងកាយនេះរបស់ខ្ញុំទៅទៀតប្រសិនបើនោះជាបំណងប្រាថ្នារបស់អ្នកលោកដូនតាប្រសិនបើលោកមិនពេញចិត្តរាងកាយខ្ញុំក៏មិនប្រកាន់ដែរបើលោកចង់បោះបង់វាចូលហើយចាក់ចេញទៅ
មនុស្សតែគ្មានសមត្ថភាពដូចជាខ្ញុំប្រកាសជាមិនអាចខ្លាយជំចាស់រាងកាយដែលសក្តិសមសម្រាប់លោកឡើយដូច្នេះ Face បានលួងលោមនាងព្រាមថាតើនាងកំពុងតែនិយាយអ្វីហ្នឹងយីណាដែលឲ្យតែចំណុចណាទៅដែលគេហៅថានាងស្រីនោះគ្មានសញ្ញានាមួយដែលបង្ហាញថារងខ្សោយឡើយនៅក្នុងការចងចាំទាំងអស់ដែលខ្ញុំបានទទួលពីឯងខ្ញុំពិតជាមានអារម្មណ៍អាណិតអាសូរខ្លាំងណាស់មិនដែលម្ដងណាឡើយតែធ្វើឲ្យក្មេងម្នាក់ដ៏គួរឲ្យកត់សរសើរនិងក្លាហានតែជាដងត្រូវរងទុក្ខវេទនាខ្លាំងដល់ថ្នាក់នេះគីណាឌីឡាអើយខ្ញុំសូមសម្ភាសក្នុងនាមខ្ញុំជាបុព្វបុរសនៃតកូល Grossier ថាតុងមិនមែនជាមនុស្សគ្មានប្រយោជន៍ដាច់ខាតប៉ុន្តែខ្ញុំត្រូវបានគេមើលឃើញថាគ្មានប្រយោជន៍ដល់ថ្នាក់ហានសម្រាប់កូនបង្កើតរបស់ខ្លួនឯងធ្វើបែបនេះដាក់ក្មេងម្នាក់ដែលគួរឲ្យស្រឡាញ់ដល់ថ្នាក់នេះប៉ុន្តែជីណាឌីឡាអាត្មានិយមទាំងនោះដែលវាតម្លៃរបស់អ្នកដទៃហើយព្យាយាមបង្កគ្រោះថ្នាក់ដល់ពួកគេទៅជាពួកមនុស្សដែលខុសពិតប្រាកដមិនមែនបែបនោះទេរូបពុករបស់ខ្ញុំនឹងមិនព្យាយាមធ្វើបាបខ្ញុំទេខ្ញុំមិនចង់បានរូបកាយនេះត្រឡប់មកវិញឬសងសឹកអ្វីឡើយពួកពុកនឹងមិនធ្វើរឿងនោះដាក់ខ្ញុំទេហ្វ្កាត់សម្ដីនឹងថាយីនៅនឹងដឹងទេចាដឹងរឿងអ្វីទៅខ្ញុំបានឃើញការចងចាំទាំងអស់នៃរឿងកាយរបស់នាងពេលដែលនាងឡងទឹកក្នុងបឹងនោះទាំងការចងចាំពីថ្ងៃដ៏វែងឆ្ងាយដែលនាងពេញមួយយប់ព្រោះភាពអីការតែការឈឺចាប់និងអារម្មណ៍ខុសទាំងការឈឺចាប់ក្នុងចិត្តដូច្នេះខ្ញុំគឺជាអ្នកដែលយល់ពីអារម្មណ៍ពិតរបស់នាងបានច្បាស់ជាងគេជាអ្នកដែលមិនចាំបាច់ខំធ្វើជាខ្លាំងទៀតទេលោក Face តពុករបស់ខ្ញុំពិតជាព្យាយាមសម្លាប់ខ្ញុំមែនទេទៅដោយសារតែខ្ញុំអសមត្ថភាពមែនទេខ្ញុំគ្រាន់តែចង់មិនធ្វើជាផ្នែកមួយនៃតកូល Crossier តែប៉ុណ្ណោះទោះបីជាត្រូវគេចាត់ទុកថាគ្មានប្រយោជន៍ឬត្រូវគេស្អប់ខ្ពើមខ្ញុំក៏នៅតែចង់ខ្លាយជាផ្នែកមួយនៃតកូលនេះពេលនោះ Face ក៏អប់លួងលោមនាងថាខ្ញុំបាននិយាយឲ្យមែនទេ Gina Della នាងមិនមែនជាមនុស្សគ្មានប្រយោជន៍ជំនួសទេតែខ្ញុំមិនបានទទួលស្គាល់នាងច្រើនដងមកហើយឬមានរឿងខ្លះដែលខ្ញុំចង់សួរលោកមិនថាជាអ្វីដែលនាងចង់ដឹងទេនិយាយមកចោះក្មេងស្រីនោះជូតទឹកភ្នែកហើយនិយាយដោយសំឡេងថ្នមថាខ្ញុំចង់ដឹងការពិតតើគុំគ្រួសាររបស់ខ្ញុំពិតជាចង់បានខ្ញុំមែនឬទេតើពុករបស់ខ្ញុំពិតជាព្យាយាមសម្លាប់ខ្ញុំមែនឬបានខ្ញុំបាននូវសំណួររបស់នាងច្បាស់ហើយអរគុណលោកខ្លាំងណាស់ទៅពេលនោះសំឡេងរបស់វេលាក៏បន្លឺឡើងដោយក្តីបារម្ភតែលោកគ្រូបានខ្ញុំទេលោកគ្រូមិនអីទៅលោកគ្រូជ្រឹះស្ងៀមភ្លាមហើយមិនឆ្លើយដល់ផ្សះទោះបីជាខ្ញុំហើយយ៉ាងណាក៏ដោយតែលោកគ្រូកាត់អីទៅនឹងប៉ុន្តែត្រឡប់មកការពិតវិញនាងបានឆ្លើយដល់ទៅនឹងការពួយបានរបស់វេលាតើមានរឿងអ្វីកើតឡើងក្មេងស្រីម្នាក់នេះអ្នកដែលជាម្ចាស់រាងកាយនេះដំបងឡើយនៅមានជីវិតនៅកន្លែងណាមួយក្នុងស្មារតីវ៉ាលីកំញាក់ផ្អើលទៅថាម៉េចប៉ុន្តែនាងបានសុំឲ្យខ្ញុំធ្វើរឿងមួយសម្រាប់នាងខ្ញុំត្រូវតែស្រាយបំភ្លឺរាល់រឿងរ៉ាវទាំងអស់ដែលទាក់ទងនឹងការស្លាប់របស់ជីណាដេឡាហាមនិយាយទៅនឹកឃើញខ្ញុំមិនទាន់បានបញ្យល់អ្វីប្រាប់អញទេមែនទេសរុបមកនៅពេលដែលខ្ញុំភ្ញាក់ឡើងក្នុងរាងកាយនេះត្រឡប់មកភូមិគ្រឹះវិញបន្ទាប់ពីបាននៅវេសបញ្យល់រឿងរ៉ាវទាំងអស់វ៉ាលីកាភ្ញាក់ផ្អើលអីគេគិតថាមានមិត្តភក្តិបែបនេះនៅលើโลกនេះមែនទេតែពួកគេគិតថាយើងកំពុងនៅក្នុងសម័យកាលណាទៅត្រូវតែកំទេចពួកវាចូលលោកគ្រូសូមអត់ធ្មត់នឹងពាក្យសម្ដីធ្ងន់បែបនេះផងបើសិនជាក្មេងស្រីតូចនោះតើនឹងមានរឿងអ្វីកាត់ឡើងទោះបីជាយ៉ាងណាក៏ដោយខ្ញុំប្រតែរកវិធីស្រាយបំភ្លឺការពិតអំពីគ្រប់រឿងរ៉ាវទាំងអស់នេះទាំងពីរអ្នកអង្គុយគិតយ៉ាងជ្រាលជ្រៅម្ដងហើយម្ដងទៀតពិតហើយលោកគ្រូខ្ញុំទៅតែនឹកឃើញពីការដ៏អស្ចារ្យមួយតាមពិតទៅត្រតុងមកខ្ញុំពីមុនមកទេវេសភ្ញាក់ផ្អើលអីគេខ្ញុំល្បីល្បាញថាជាមនុស្សអំណាចរបស់គ្រូសៀមែនទេហើយប្រសិនបើជាតកូលដែលលោកគ្រូបង្កើតឡើងនោះខ្ញុំគ្មានហេតុផលអ្វីដែលត្រូវដសេថើយខ្ញុំធ្លាប់បានលាងសម្អាតតំណែងដែលត្រូវគេលួចពីតកូលគ្រូសៀទៅលើទីផ្សាររងឹតមួយរយៈមកហើយដូច្នេះជាមួយនឹងហេតុផលសមជាងនេះខ្ញុំអាចធ្វើឲ្យប្រមុខតកូលគ្រូសៀមទីនេះដោយយកសូកូឡាមកជាកាដូបាទបន្តមកតែហេតុផលដែលលើកអញ្ជើញគាត់មកគឺអ្វីខ្ញុំបានព្យាយាមគិតប៉ុន្តែប្រាណតែសំហេតុផលបំផុតសម្រាប់លោកគ្រូរបស់ខ្ញុំអង្គុយជាមួយខ្ញុំនៅជាមួយប្រមុខតកូលគ្រូសៀឃើញទឹកមុខគាត់ល្បីច្បោះវ៉ាលីកាវិញក៏សួរទាំងអស់សង្កឹមថាណែអើកំពុងគិតគូររឿងអ្វីហ្នឹងលោកគ្រូនឹងមិនខឹងទេមែនទេលោកគ្រូឈប់សួរទៀតទៅប្រាប់មកចោះសញ្ជាជាមួយខ្ញុំសន្តានអ្នកនឹងមិនខឹងអ្នកពេលទីចចោដែលពូកែចចាមែនណាបាទចុងក្រោយក៏ត្រូវតែព្រមព្រៀងមែនទេខ្ញុំសញ្ជាថានឹងមិនខឹងទេនិយាយមកវ៉ាលីកាភ្លេចអ្នកឡើងភ្លាមហើយចាប់ផ្ដើមស្នើបាទអញ្ចឹងអ្នកធ្វើជាកូនស្រីរបស់ខ្ញុំទៅលោកគ្រូកូនស្រីរបស់អញនិយាយហ្នឹងអីក៏មិនសម្ហាតផលម្លេះលោកគ្រូបានសញ្ជេជាមួយខ្ញុំហើយថានឹងមិនខឹងបាទខ្ញុំត្រូវសម្ដែងជាអ្វីមួយយ៉ាងមិនមែនគ្រាន់តែសម្ដែងជាអ្នកក្រៅបង្គាប់ក៏បានដែរឬវ៉ាលីកាព្យាយាមបញ្យល់អញគិតថាខ្ញុំអាចទទួលយកក្មេងម្នាក់មកធ្វើជាអ្នកក្រៅបង្គាប់បានមែនទេចុះបើអ្នកប្រើវេទមន្តផ្លាស់ប្ដូររូបរាងរបស់ខ្ញុំវិញតើនឹងមានរឿងអីបណ្ដាយទោះបីជាមេរកូល Grossier មិនមែនជារឿងសំខាន់ខ្លាំងពេកក៏ដោយគាត់ក៏នៅតែជាមនុស្សដែលទទួលបានពរជ័យពីព្រះដែលលោកគ្រូគាត់នឹងដឹងភ្លាមពេចចំពោះល្បិចថោកទាបបែបនេះលោកគ្រូដឹងច្បាស់ជាអ្នកណាទាំងអស់ថាអារម្មណ៍និងវិចារណញ្ញាណរបស់អ្នកដែលមានវិញ្ញាណខ្លាំងក្លានោះគឺមុតស្រួចប៉ុណ្ណាវេទមន្តនឹងមិនមានប្រយោជន៍ក្នុងក្តីនេះទេ
យើងនឹងត្រូវគេចាប់បានភ្លាមជាមិនខាន Face សួរដោយអស់សង្ឃឹមតែគ្មានវិធីផ្សេងទៀតទៅអីនេះគិតឲ្យល្អិតល្អន់ទៅនេះវាជារឿងសំខាន់ណាស់វាប៉ះពាល់ដល់ម្ចាស់នៃរឿងកាយនេះវាប៉ះពាល់ដល់ជីណាឌីឡាទៅលោកគ្រូមិនដឹងទៅលោកគ្រូនៅតែចង់រឹងទៅទៀតមែនទេនេះជាបំណងប្រាថ្នាតែមួយគាត់របស់ជីណាឌីឡាមែនទេលោកគ្រូគ្រាន់តែសម្ដែងមួយរយៈខ្លីប៉ុណ្ណោះមិនមែនពេញមួយជីវិតទេលោកគ្រូនៅតែរឹងរូសបែបនេះតែការដាំចិត្តរបស់លោកគ្រូដើម្បីសម្រេចរឿងនេះមានតែប៉ុណ្្នឹងមែនទេតែចិត្តរបស់លោកគ្រូនៅឯណាព្រោះដូច្នេះក៏យល់ព្រមដោយអស់ជំរឿបានឲ្យខ្ញុំនឹងធ្វើតាមពាក្យយើងលោកគ្រូបី face ក្នុងដៃហើយនិយាយដោយពេញចិត្តបើអញ្ចឹងខ្ញុំគិតថាលោកគ្រូធ្វើតាមចិត្តខ្លួននឹងគឺល្អបំផុតតាមពិតទៅខ្ញុំបានពិចារណាក្របលទ្ធភាពនឹងអធិសាសដែលតាក់ទងនឹងផែនការនេះរួចរាល់ហើយរឿងដែលសំខាន់បំផុតគឺលោកគ្រូត្រូវតែសម្ដែងឲ្យធម្មជាតិក្នុងទូនាទីជាកូនស្រីរបស់ខ្ញុំក្នុងនាមជាកូនស្រីរបស់ខ្ញុំលោកគ្រូមែនហើយគឺត្រូវតែធ្វើបែបហ្នឹងយើងត្រូវធ្វើឲ្យអ្នកគ្រប់គ្នាជឿជាក់ថាយើងពិតជាពុកនឹងកូនមែនដោយគ្មានការសង្ស័យអ្វីទាំងអស់អញ្ចឹងរឿងដំបូងដែលលោកគ្រូគួរតែធ្វើគឺរឿងដំបូងដែលខ្ញុំគួរតែធ្វើគឺអ្វីទៅគឺរឿងនេះហើយលោកគ្រូត្រូវហាត់តរបៀបនិយាយនិងកាយវិការរបស់លោកគ្រូមកលើខ្ញុំនឹងឬហេតុអីលោកគ្រូត្រូវភ្ញាក់ផ្អើលដល់តថ្នាក់នឹងដែរចុះអញថាខ្ញុំគួរតែធ្វើមិនវិញវាមិនមែនជារឿងមិនល្អទៅបើលោកគ្រូនៅតែប្រព្រឹត្តចំពោះខ្ញុំដូចជាសិស្សនៅចំពោះមុខអ្នកដទៃបែបនេះម៉េចទៅលោកគ្រូសាក់ថាខ្ញុំថាប៉ាមើលលោកគ្រូនៅលើអាហារវ៉ាលីកាហើយរំនឹកឡើងវិញលោកគ្រូពីម៉ោងបាត់ទៅហើយណាការហៅខ្ញុំថាប៉ាវាពិបាកដល់ថ្នាក់នឹងមែនទេមកហៅថាប៉ាមកសួយគួរឲ្យខ្វាមណាស់ខ្ញុំមិនអាចនិយាយរឿងដែលខ្ញុំមិនអាចនិយាយបានទេចុងក្រោយគឺវេគ្រូសើមហាក្មេងមុនអាគមដ៏ឆ្លាតវៃដែលធ្លាប់ផ្ចៃនៃកបាននោះក៏ធ្វើបានត្រឹមតែប៉ុណ្្នឹងដែរឬមិនក៏មិនភ្លាមអីចឹងក៏មកអួតខ្លួនពេកណាវ៉ាលីរឿងដែលសំខាន់ជាងនេះតែការរៀបចំត្រូវចំណាយពេលយូរប៉ុណ្ណាលោកគ្រូមិនចាំបាច់បានទេវាមិនចំណាយពេលយូរពេកនោះទេអញកំពុងតែគិតធ្វើអីហ្នឹងការណែនាំនឹងដឹកនាំគ្រប់យ៉ាងឲ្យដើរទៅតាមផ្លូវត្រូវក៏ជារឿងសំខាន់ដែរមែនទេក្រៅពីនេះខ្ញុំចង់បញ្ជាក់រឿងមួយជាមួយលោកគ្រូរឿងអីទៅតែខ្ញុំគួរជួយលោកគ្រូកម្រិតណាលោកគ្រូជួយខ្ញុំអឹងចង់មានន័យថាម៉េចខ្ញុំអាចមើលដាច់រហូតដល់បំណងនឹងការគិតរបស់លោកគ្រូបានទាំងអស់លោកគ្រូពិតជាចង់កន្តិចត្រកូលគ្រូសាសដោយដៃរបស់លោកគ្រូផ្ទាល់មែនទេប៉ុន្តែបើផ្អែកលើថាមពលមន្តអាគមរបស់ហ្គីណាឌីអូឡាគឺជារឿងដែលមិនអាចទៅរួចទាំងស្រុងនិយាយម្យ៉ាងទៀតគឺអ្វីដែលលោកគ្រូត្រូវការបំផុតនៅពេលនេះគឺឧស្សាហ៍ច្រើនសន្ធឹកសន្ធាប់ដើម្បីបង្កើនថាមពលមន្តអាគមម៉េចក៏លោកគ្រូមិនប្រើបំណែកបេះដូងរបស់ខ្ញុំបន្ថែមទៀតទៅអញធ្លាប់បែងចែកបេះដូងរបស់អញច្រើនដងរួចចំហើយមែនទេវ៉ាលីកាអញតាំងចិត្តនឹងប្រើកម្លាំងទាំងអស់របស់អញមែនឬប្រកាសជាមិនមែនទេខ្ញុំមិនបាននិយាយដល់ការបែងចែកបំណែកថ្មីនោះទេលោកគ្រូគិតមើលទៅបំណែកបេះដូងដែលខ្ញុំបានចែកមុននោះរាល់វត្ថុបុរាណទាំងអស់ដែលមានទុកបំណែកបេះដូងរបស់ខ្ញុំត្រូវបានគេលក់អស់ហើយក្នុងតម្លៃដាក់ពន្ធនៅលើទីផ្សាររហូតមកដល់ពេលនេះខ្ញុំមិនដោយឲ្យវាទៅតាមនឹងប៉ុន្តែប្រសិនបើយើងប្រមូលវាទាំងអស់មកវិញហើយលោកគ្រូស្រូបយកបំណែកទាំងនោះខាងពលវេទមន្តដ៏មហាសាលដែលលាក់កំបាំងនឹងមានប្រយោជន៍ខ្លាំងណាស់សម្រាប់លោកគ្រូទោះជាយ៉ាងណាក៏ដោយប្រសិនបើលោកគ្រូមិនពេញចិត្តនឹងគំនិតនេះទេលោកគ្រូខ្ញុំនឹងព្យាយាមរកអត់ផ្សេងទៀតសម្រាប់លោកគ្រូប៉ុន្តែបញ្ជីជួញដូរលើកនេះមានទាំងមន្ត្រាកូរ៉ានិងបេះដូងគ្រាកេនខ្ញុំមិនអាចឲ្យយើងខ្ជះខ្ជាយរបស់មានតម្លៃទាំងនោះដើម្បីខ្ញុំបានឡើយក៏បានបើជាខ្ញុំនឹងប្រើបំណែកបេះដូងរបស់ឯងបំណែកទាំងនោះប្រហែលជាកំពុងតែរសាត់អណ្ដែតលើទីផ្សារងឹតនៅឡើយទេវានឹងនៅតែបញ្ចរាចរនៅទីនោះដែរនឹងចុះឥឡូវនេះតែមួយទៀតដែលខ្ញុំត្រូវដឹងទេហាងគ្មានអ្វីពិសេសទៀតទេវ៉ាលីកាបានផ្លាស់ប្ដូរអេរិយាបថដោយសួរចង់ដឹងពីវេសប្រាប់ខ្ញុំមកលោកគ្រូទៅលោកគ្រូក្រុងនឹងធ្វើអ្វីខ្លះរហូតដល់ពេលដែលលោកគ្រូដាក់ផែនការច្បាស់លាស់តែមានអ្វីដែលលោកគ្រូចង់ធ្វើដែរឬទេតែមានអ្វីដែលធ្វើឲ្យលោកគ្រូមានចំណាប់អារម្មណ៍ខ្លះទេពិតមែនហើយខ្ញុំក៏មានចំណាប់អារម្មណ៍ខ្លះដែរចង់ដឹងថាទៅពិភពលោកបានផ្លាស់ប្ដូរទៅជាយ៉ាងណាក្នុងពេលដែលខ្ញុំអវត្តមានបើអញ្ចឹងតើលោកគ្រូចង់ចេញទៅក្រៅជាមួយខ្ញុំដើម្បីស្វែងយល់ទេខ្ញុំប្រកាសថារងមានរឿងសំខាន់ជាច្រើនត្រូវធ្វើម្យ៉ាងទៀតក៏គ្មានអ្វីគួរឲ្យចាប់អារម្មណ៍នៅទីក្រុងកុយផ្លាមខ្ញុំផ្នាល់បានថាលោកគ្រូមិនដឹងទេថាទីក្រុងកុយផ្លាមបានផ្លាស់ប្ដូរច្រើនយ៉ាងណាឡើយកន្លែងដែលស្ងប់ស្ងាត់គឺល្អប៉ុន្តែតំបន់ទីប្រជុំជនគឺតែងតែមានញឹកជានិច្ចទៅចោះវាច្បាស់ជាសប្បាយណាស់លោកគ្រូក៏មានចំណាប់អារម្មណ៍ដែរមែនទេខ្ញុំមិនអីទេបើទៅតែម្នាក់ឯងទោះបីជាត្រូវបាន face វ៉ាលីកាទៅលោកគ្រូគិតថាខ្ញុំស្នើឲ្យធ្វើរឿងនេះគ្រាន់តែដើម្បីដើរលេងជាមួយលោកគ្រូលោកគ្រូត្រៀមខ្លួនបានកាន់តែលឿនកាន់តែអស់អញត្រៀមរឿងអ្វីបើសិនជាអ្នកគ្រប់គ្នាឃើញពួកយើងដើរជាមួយគ្នានៅក្នុងទីប្រជុំជននោះដំណឹងគឺលឿនជាងអ្វីទាំងអស់មែនទេសំហេតុផលណាស់ប៉ុន្តែសម្រេចចិត្តតាមនឹងចោះណាទៅលឿនឡើងការងារដែលនៅសល់ទុកធ្វើថ្ងៃស្អែកក៏បាន Face និយាយដោយអស់សង្ឃឹមថាលោកហាក់ដូចជារំភើបខ្លាំងពេកហើយណា
លិកានិយាយដោយរីករាយថាអូមែនហើយមុនទៅត្រូវធ្វើរឿងនេះសិននិយាយចប់គាត់ក៏ផ្ទាត់ម្រាមតែមួយដងរូបរាងរបស់ហ្វេកក៏ផ្លាស់ប្ដូរភ្លាមសររបស់នាងក៏ប្រែទៅជាបំណុលខ្មៅនាងក៏ភ្ញាក់ផ្អើលហើយសួរគាត់ថានេះវាស្អីទៅវ៉ាលីកាតើអ្នកចូលចិត្តចាស់ទេពេលនេះយើងមើលទៅដូចជាពុកនឹងកូនស្រីមែនទេហើយស្លាប់ចុះខ្ញុំឆ្ងល់ថាតើវាមានអ្វីសប្បាយខ្លាំងដល់ថ្នាក់ហ្នឹងបានហើយក៏បានខ្ញុំស្មានថាការចេញទៅក្រៅបន្តិចបន្តួចក៏មិនអីដែរប៉ុន្តែ Face កាន់ដៃវ៉ាលីចេញទៅខាងក្រៅក៏មិនភ្លេចដោះទិនដែរតែចាំទុកណាត្រឹមតែថ្ងៃនេះប៉ុណ្ណោះខ្ញុំដឹងហើយនៅឯភោជនីយដ្ឋានមួយ Face ញាក់ផ្អើលជាមួយនឹងអាហារបង្អែមនៅចំពោះមុខវ៉ាលីកាយដោយរីករាយថាមខ្ញុំបានរៀបចំទាំងអស់គ្នាសម្រាប់តែអ្នកប៉ុណ្ណោះកូនស្រីដ៏គួរឲ្យស្រឡាញ់របស់ខ្ញុំមកគ្រូសៀមសុំពិសាឆ្ងាញ់ចោះដល់ត្រង់នេះ Face ក៏មានការងឿងឆ្ងល់ហើយសួរខ្លួននឹងថានេះជាមូលហេតុពិតប្រាកដដែលយើងចេញមកក្រៅមែនទេ Face សម្លឹងមើលអាហារបង្អែមនៅចំពោះមុខនាងមិនដឹងធ្វើម៉េចបានត្រឹមតែជាក្នុងចិត្តថាងាប់ហើយវ៉ាលីហេតុអ្វីបានជាលោកអាយសម្ដែងធំជាដល់ថ្នាក់នេះនាងនិយាយតាមក្រោយថាអាគុណសម្រាប់អាហារថ្ងៃនេះខាដល់ត្រង់នេះ Face សាកល្បងញ៉ាំនំប៉័ង cross មួយនាងភ្ញាក់ផ្អើលនំប៉័ងនេះពោពេញដោយក្រែមរសជាក្រែមរានដល់ពេញក្នុងមាត់រួមជាមួយក្លិនបានដ៏ឈ្ងុយឆ្ងាញ់ក្នុងចំណោមអាហារដែលខ្ញុំបានញ៉ាំពេលថ្មីវ័យនេះគឺជាអាហារដែលឆ្ងាញ់ជាងគេបំផុត Face ហាក់ដូចច្រឡំទៅនឹងរសជាតិនិងភាពទន់ល្មើយនៃនំប៉័ង cross នោះវ៉ាលីកាជូតមាត់ឲ្យនាងវ៉ាលីកាសម្លឹងមើលជុំវិញខ្លួនរួចនិយាយក្នុងចិត្តថាបាទខ្ញុំបានកាត់ទុកបែបនេះហើយពួកយើងពិតជាបានខ្លាយជាចំណុចចាប់អារម្មណ៍នៅទីនេះមែនល្អណាស់អ្នកទាំងអស់គ្នាសូមសម្លឹងមើលមកខ្ញុំឲ្យច្បាស់ទៅវ៉ាលីកាអ្នកដែលនាំក្មេងតូចជំនះមកជាមួយជប់ផ្សព្វផ្សាយដំណឹងនេះឲ្យបានធំដុំតាមដែលអាចធ្វើទៅបានទោះហើយជាទីដែលខ្ញុំចង់ឲ្យអ្វីដំណើរការទៅតែយ៉ាងណាដោយសូមពិសាទឹកដាក់កូននេះបន្តិចទៅពួកគេទាំងពីរអ្នកប្រើវេទដើម្បីនិយាយគ្នាលេងបន្ទាប់ពីលោកពិសារួចមានកន្លែងមួយដែលខ្ញុំចង់នាំលោកទៅសូមរងចាំមើលចុះខ្ញុំចង់ឲ្យលោកឃើញអ្វីមួយនៅទីនោះតែលើនេះអ្នកចង់នាំយើងទៅអីណាកុំតន់អាល់អីលោកនឹងនៅពេលដែលយើងទៅដល់យើងនឹងរងចាំមើលវ៉ាលីកានេះគឺជាបន្ទុកគោលគំនូររបស់វិចិត្ររកម្នាក់ដែលខ្ញុំឧបត្ថម្ភអាតេលេយេប៉ុន្តែស្ដាប់ទៅវាយយជាងច្រើនវិចាររកដែលអ្នកឧបត្ថម្ភមែនទេអ្នកនិយាយបែបនេះឬមែនហើយតោះប្រញាប់ឡើងទើបតែបើកទ្វារភ្លាមវេះក៏ភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងបានគិតក្នុងចិត្តថាហើមរូបគំនូររបស់ខ្ញុំលើសពីនេះទៅទៀតមានរូបគំនូរច្រើនសន្ធឹកសន្ធាប់បែបនេះតែទៅពួកគេអាចគូររូបខ្ញុំដូចទៅនឹងអ្វីដែលខ្ញុំធ្លាប់មានការពី155ឆ្នាំមុនបានដោយរបៀបណាវ៉ាលីកាដែលឈរក្បែរនោះបាននិយាយដោយមានមោទនភាពថាអាចារ្យណាស់មែនទេខ្ញុំចង់ឲ្យលោកឃើញរបស់នេះឲ្យខាងតែបានពួកគេបានប្រើវេទមន្តដើម្បីទំនាក់ទំនងគ្នាវេសបានសួរដេញដោលគាត់ភ្លាមទៅមានមូលហេតុបានជាមានរូបគំនូររបស់ខ្ញុំច្រើនម្ល៉េះតែអ្នកមានបំណងយកវាទៅធ្វើអ្វីក៏ព្រោះតែភាពងាយស្រួលរបស់ខ្ញុំតែប៉ុណ្ណោះពេលនោះក៏មានសម្លេងមួយបន្លឺឡើងពីខាងក្នុងលោកមកដល់ហើយលោកវ៉ាលីកាបរិស័ទអ្នកសម្នាក់កាន់សៀវភៅគំនូរបានដើរចេញពីខាងក្នុងមកនិយាយថាកំរឃើញលោកនាំអ្នកណាផ្សេងមកក្រៅពីលោករ៉ាណាលោកបានប្រាប់មន្ត្រីថានឹងមកតែថ្ងៃនេះលោកមកទីនេះដោយសារមូលហេតុអ្វីដែរគាត់ដើរចូលមកចិត្តអ្នកទាំងពីរជើងគាត់ដើរតាក់គ្នារហូតទួផ្កាមុខទៅលើកំរាលអូយវ៉ាលីកានោះហើយជាមូលហេតុដែលខ្ញុំតែងតែប្រាប់ឲ្យអ្នករៀបចំសម្អាតកន្លែងនេះទៅអ្នកមិនអីទៅដែលមានរបួសទេគាត់បាននេះក្បាលហើយឆ្លើយថាហាមិនអីទេគ្មានបញ្ហាអ្វីទាំងអស់បន្ទាប់ពីងើបឈរឡើងគាត់បានដើរទៅរកវេះហើយនិយាយថាសួស្តីខ្ញុំឈ្មោះក្រេនមីលៀតខ្ញុំគឺជាបច្ចិត្រដែលលោកវ៉ាលីកាមុខរបស់ហ្វេលឹងក្រហមព្រះព្រឿងរួចគាត់ទៅវិញថាចម្រាបសួរលោកមីលីតបន្តមកវ៉ាលីកាក៏ដាក់ដៃលើស្មារបស់ហើយនិយាយថាចាំខ្ញុំណែនាំអ្នកទាំងពីរឲ្យស្គាល់គ្នានេះគឺជាគ្រូសិស្សកូនស្រីរបស់ខ្ញុំនឹងដោយខ្ញុំបេះបិទមែនទេពេលនោះមីលៀតមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងអូអញ្ចឹងនាងគឺជាកូនស្រីរបស់លោកកើកូនស្រីពិតមែនឬគឺជាកូនបង្កើតរបស់លោកមែនទេពិតមែនហើយអញតែថាខ្ញុំនឹងហៅក្មេងស្រីដែលមិនមែនជាឈាមជាផ្ទាល់ខ្លួនថាជាកូនស្រីក៏ត្រូវដែរនាងពិតជាក្មេងស្រីវ័យក្មេងម្នាក់មើលទៅដូចលោកខ្លាំងណាស់ហើយក៏ពោពេញដោយភាពថ្លៃថ្នូរទៀតផងមែនទេមីលីមើលឲ្យច្បាស់ទៅនាងពិតជាដូចលោកបេះបាត់មែនជាពិសេសគឺកែវភ្នែក7ចាំផ្លែកនោះគឺដូចគ្នាបេះបាត់តែម្ដងមីលីសម្លឹងនាងមិនដាក់ភ្នែកចំណែកនាងក៏ងឿងឆ្ងល់ហើយសម្លឹងមើលឡាប់ទៅវិញវ៉ាលីកាក៏ប្រញាប់ទិញ Face ទម្លាក់នៅខាងក្រោយខ្នងនេះអឹងសម្លឹងមើលយូរពេកហើយណាមីលីក៏ក្បាលរត់និយាយថាថាហើយចុះថ្ងៃនេះលោកមកទីនេះមានការអ្វីដែលលោកវ៉ាលីកាខ្ញុំកំពុងគិតចង់ឲ្យយើងជួយគូររូបគំនូរមួយរបស់កូនស្រីខ្ញុំអញអាចចាប់ផ្ដើមភ្លាមបានទេបានប្រកាសណាខ្ញុំនឹងរៀបចំកន្លែងភ្លាមឥឡូវនេះដើម្បីចាប់ផ្ដើមសូមរងចាំបន្តិចណាសូមប្រញាប់រៀបចំរបស់របរដែលរាយប៉ៃពេញបន្ទប់បន្តិចក្រោយមកគាត់ក៏និយាយឡើងថាសូមអញ្ជើញអង្គុយនៅត្រង់នេះបាទត្រង់នេះឯងសូមធ្វើខ្លួនឲ្យស្រួលបួលណាខ្ញុំអាចចងចាំគ្រប់យ៉ាងបានទាំងអស់គ្រាន់តែកលេចមើលមួយផ្លែតប៉ុណ្ណោះលោកមិនចាំបាច់បានរំអីទេគ្រាន់តែបន្តិចក្រោយមកមីលីតក៏ដាក់ចុកចោះរួចនិយាយថារួចរាល់ហើយ
រូបរាងមួយនេះគឺជារូបចរន្តហើយដូច្នេះ face ក៏មានការផលយ៉ាងខ្លាំងរូបចរន្តលឿនម្លេះឲ្យខ្ញុំមើលផងទោះបីជាមានការអៀនខ្មាស់សម្ដេចព្រោះវានៅមិនទាន់ល្អិតខ្ចោះប៉ុន្តែ face ក៏លើកសរសើរនៅក្នុងចិត្តថារូបគំនូរនេះទោះបីជាមិនទាន់គោចាប់ក៏ដោយប៉ុន្តែវាមែនមន្តស្នេហ៍ដែលតាក់ទាញភ្នែកអ្នកមើលយ៉ាងខ្លាំងនាងក៏និយាយសរសើរគាត់ថាអូ face ក៏សួរដោយងឿងឆ្ងល់ហេតុអ្វីបានជាមានតែត្រង់កែវភ្នែកទេដែលត្រូវបានដាក់ប៉ុននេះគឺជាផ្នែកមួយនៃកំណត់ចុងក្រោយសម្រាប់គំនូរនោះទេមិនមែននៅដំណាក់កាលនេះទេខ្ញុំនៅតែមិនទាន់ដឹងពីរបៀបលាពន្ធឲ្យសមស្របនៅឡើយទេផ្នែកនេះនៅតែមិនទាន់សេសង្វាក់គ្នានឹងខ្ញុំពិតមែនគ្រាន់តែខ្ញុំមានកកៅគោវាໄວតាមរបៀបដែលខ្ញុំបានឃើញនៅពេលដែលខ្ញុំចង់និយាយគឺដោយសារមូលហេតុខ្លះផ្នែកគូនេះមើលទៅដូចជាថ្លាខុសធម្មតាវេគេមានសមត្ថភាពអាចមើលធ្លុះដល់ខ្លឹមសារពិតរបស់មនុស្សម្នាក់ទៀតទៅហើយអាចបែងចែកដឹងពីអត្តសញ្ញាណពិតរបស់ពួកគេមែនទេនាងងាកទៅនិយាយជាមួយមីលីយ៉ាតខ្ញុំនឹងរងចាំមើលស្នាដៃដែលបានបញ្ចប់ខ្ញុំនឹងបញ្ចប់វាបានឆាប់ហើយយកគុំបង្ហាញអ្នកនាងអាណៃវ៉ាលីកានៅព្រេងជាស្នាដៃដែលក្រៅពីកិច្ចព្រមព្រៀងដំបូងខ្ញុំនឹងគិតថ្លៃដោយឡែកសម្រាប់វាមែនទេខ្ញុំនឹងសងអ្នកឲ្យបានសម្រុំដូច្នេះហើយសូមកុំភ្លេចគោឲ្យបានពី3ឆ្នាំទៀតសូមមេដាប្រកោភាកិច្ចឲ្យខ្ញុំក្នុងការបង្កើតស្នាដៃដែលល្អបំផុតសម្រាប់អ្នកផងអ្នកខ្លាយជាមនុស្សសុភាពរៀបសារពេកហើយរាល់ពេលដែលនិយាយដល់រឿងលុយកាក់ហ្នឹងអារ៉ាអាកុនអ្នកខ្លាំងណាស់អ្នកធ្វើឲ្យខ្ញុំខ្មាស់ស្អៀនណាស់ឃើញ fake គិតក្នុងចិត្តនោះមិនមែនជាពាក្យយកសរសើរទេអ្នកដឹងទេបានរួចរាល់ហើយ fair ដើម្បីលាបើអញ្ចឹងយើងទៅវិញហើយណាអរគុណសម្រាប់ការងារដ៏ហត់នឿយរបស់អ្នកក្រៀនបានច្បាស់ណាស់ជួបគ្នាពេលក្រោយបន្ទាប់ពីជួនអ្នកទាំងពីរចេញទៅមីលីយ៉ាត់ក្មេងស្រីម្នាក់នោះពិតជាមានចដូចជាអ្នកនាងវ៉ាលីកាប៉ុន្តែដោយសារមូលហេតុខ្លះភ្នែករបស់នាងគឺដូចគ្នាបេះដាក់នឹងភ្នែករបស់អ្នកស្រីដែលខ្ញុំតែងតែគូជានិច្ចនៅគ្នាដៃរំភើបនៅពេលនោះទៅហាងឡោសម្លៀកបំពាក់ទៅពេលស្ដាយគេរំភើបខ្លាំងណាស់មិនអាចត្រាំបានទៅវិញក្នុងចិត្តដបកប៉ាណោះនាងរំភើបហួសហេតុពេកហើយពេលរសៀលទាំងពីរនាក់កំពុងតែញ៉ាំអាហារនិយាយថាយប់ជ្រៅដល់ថ្នាក់នេះហើយឬប្រកាសណាស់វាយប់ហើយទៅតែចង់បានអ្វីទៀតយើងបានចូលហាងឡោសម្លៀកបំពាក់ដល់ទៅ6កន្លែងហើយណោះមែនទេនោះសុទ្ធតែជាសម្លៀកបំពាក់ដែលចាំបាច់សម្រាប់អ្នកនៅពេលដែលរស់នៅជាមួយខ្ញុំមែនទេថែមទាំងនោះទៀតតាមរយៈការដើរលេងច្រើនកន្លែងហើយទៅពីចំណុចមួយទៅចំណុចមួយទៀតយើងអាចផ្សព្វផ្សាយពាក្យចាំអារាមបានលឿនជាងមុនមែនទេអ្នកគ្រាន់តែកំពុងប្រកែករកលេសប៉ុណ្ណោះយើងគ្រាន់តែដើរលេងកំសាន្តដល់ពេលដើរជុំវិញនឹងទៅមែនទេស្រាប់តែវេចបានចាប់អារម្មណ៍ទៅខាងក្រែនាងសួរតាវ៉ាកាលីកាគាត់មើលទៅតាមថេដែលវេសកំពុងសម្លឹងនោះគឺអគារសង្កេតការគ្រប់រូបរឿងតែមួយគាត់ដែលអស្ចារ្យពីវាគឺត្រង់ឈ្មោះរបស់វានឹងតាមពិតទៅវាជាទ្រព្យសម្បត្តិឯកជនដែលសាងសង់ដោយអ្នកមានថ្មីថ្មោងម្នាក់ភ្ញៀវទេសជាច្រើនមកទីនេះដើម្បីនេះព្រោះវាមើលទៅអស្ចារ្យនិងមានភាពលេចធ្លោប៉ុន្តែនៅខាងក្នុងអគារនោះគឺគ្មានអ្វីមើលតតែសោះតើកូនចង់ទៅមើលទីនោះទេគ្រូសូខ្ញុំនឹងមិនទៅណាទេទោះបីជាកន្លែងតែទិញភ្ញៀវតែចោះក៏ដោយវាក៏មិនមែនជាកន្លែងពិសេសអ្វីដែរស្រាប់តែមានសម្លេងមួយបន្លឺឡើងក្នុងចិត្តរបស់វេនាងភ្ញាក់ផ្អើលហើយឆ្ងល់ក្នុងចិត្តសម្លេងនោះគឺហ្គីណាវីអូឡានៅខាងក្នុងចិត្តរបស់វេហាដៃអូឡានិយាយដោយសប្បាយរីករាយថាវាភ្លឺចែងចាំងពីស្ពេញទីនេះមើលទៅស្អាតខ្លាំងណាស់វេហាក់ដូចជាយល់អ្វីមួយនឹងគិតក្នុងចិត្តថាខ្ញុំយល់ហើយអ្នកប៉ាពេញមួយជីវិតដោយការខំនៅក្នុងវិឡាប្រហែលជានេះជាលើកទី1ហើយដែលនាងបានឃើញទេសភាពបែបនេះហើយមិនមែនគ្រាន់តែជាគេសង្កេតការនោះទេសម្បីតែសភាពដ៏កក់ក្ដៅនៃទីក្រុងនៅពេលថ្ងៃលិចក៏ដោយនៅលើពិភពពិតឃើញដូច្នេះវ៉ាលីកាសួរថាមានរឿងអ្វីទៅលោកគ្រូចូលយើងទៅកាន់អគារសង្កេតការគោបរូបទៅនៅឯអគារសង្កេតការវ៉ាលីកានិយាយដោយរីករាយថាខ្ញុំមិនសប្បាយចិត្តនឹងការបង់ថ្លៃបន្ថែមដើម្បីឡើងទៅជាន់ខ្ពស់បំផុតទេប៉ុន្តែថាម៉េចក៏បានដែរទេសភាពទីនេះគឺពិតជាស្រស់ស្អាតណាស់តើលោកយល់យ៉ាងណាដែរលោកអាចមើលឃើញអ្វីទាំងអស់ពីទីនេះមែនទេនៅខាងក្នុងចិត្តរបស់វេគីភាពកាន់តែស្អាតខ្លាំងឡើងនៅពេលមើលពីលើទីខ្ពស់បែបនេះវានៅលឿនពេកហើយដែលនឹងត្រូវភ្ញាក់ផ្អើលដល់ថ្នាក់នេះគីណាឌីអូឡានៅលើលោកនេះនៅមានកន្លែងស្អាតច្រើនជាងនេះទៅទៀតតើអូននឹងទេថារាត្រីក្នុងរាជធានីរាជីវាស្រស់ស្អាតខ្លាំងកម្រិតណាព្រះបូមរាជវាំងបាទគួយគុណពីលើកំពូលប៉មវេទមន្តពិតជាស្រស់ស្អាតខ្លាំងណាស់វាស្រស់ស្អាតខ្លាំងណាស់រហូតដល់ភាពអស្ចារ្យរបស់វាលើពីវ័យដែលភ្នែកអាចមើលឃើញទៅទៀតនារីស្លៀកឈុតរ៉ូបដ៏ស្រស់ស្អាតដើរឆ្លងកាត់ទីលានអ្នកធ្វើការដឹកជញ្ជូនទំនិញពេញមួយថ្ងៃនោះភ្នាក់អាចមានអារម្មណ៍ថាមានជីវិតជីវ៉ារបស់ទីក្រុងនេះទីក្រុងដែលមិនដែលដាច់ឡុកជ្រាបចូលទៅក្នុងគ្រប់ដង្ហើមជិញ្ជូលជីណាដែលស្ដាប់ក៏មានអារម្មណ៍ថាអស្ចារ្យដែរជីណាដេឡាតើអូនចង់ឃើញសម្រស់ដ៏អស្ចារ្យនៃរាត្រីនៅរីចែបន្តភ្នែកដែរឬទេហើយមិនមែនត្រឹមតែរាជធានីឬទីក្រុងធំនោះទេបងចង់ឲ្យអូនឃើញគ្រប់កន្លែងដែលស្រស់ស្អាតបំផុតនៅលើโลกនេះបងនឹងនាំអូនទៅមើលកន្លែងទាំងនោះឲ្យបាន
ប៉ុន្តែ Gina Della ហេតុអ្វីបានជាត្រង់ចង់ធ្វើបែបនោះព្រោះតែបងចង់ធ្វើអូនគឺជាមនុស្សដែលសក្តានុពលនឹងទទួលបានអ្វីគ្រប់យ៉ាងនៅពេលដែលបងបានឃើញអនុស្សាវរីយ៍ទាំងអស់របស់អូនបងបានគិតថាអូនគឺជាក្មេងម្នាក់ដែលភ្លឺចែងចាំជាងពលឺណាមួយនៅលើโลกនេះមែនហើយ Gina Della បងធ្លាប់បានប្រាប់អូនហើយថាបងនឹងបំពេញរាល់សេចក្តីប្រាថ្នារបស់អូនមែនទេ Jas មានសេចក្តីប្រាថ្នាមួយដែលបងចង់ឲ្យអូនធ្វើឲ្យបងក៏វាបានកើតឡើងនៅក្នុងចិត្តរបស់បងដែរតើអូនចង់ស្ដាប់ទេអត់ទេទៅជាសេចក្តីប្រាថ្នាវិទៅបងចង់អូបអូនទោះបីជាត្រឹមតែម្ដងក៏ដោយនៅពេលដែលអ្វីគ្រប់យ៉ាងបានបញ្ចប់មិនមែនទេបើទោះបីជាមុនពេលនោះក៏ដោយតើអូននឹងអនុញ្ញាតឲ្យបងអប់នៅពេលដែលអូនត្រឡប់ទៅក្នុងរាងកាយដើមវិញដែរឬទេត្រង់ពិតជាមនុស្សដែលអាចកំបាំងណាស់ព្រះពុកដល់ជាទីស្រឡាញ់ត្រង់មិនគិតថាខ្ញុំនឹងមិនទទួលបានអ្វីពីការធ្វើបែបនោះទេមែនទេតើត្រង់នឹងពេញចិត្តត្រឹមតែប៉ុណ្្នឹងពិតមែនឬបាទធៀបនឹងសំណើរបស់អូននេះជារឿងងាយស្រួលបំផុតទោះជាយ៉ាងណាក៏ដោយបាទត្រង់មិនប្រកាន់អ្វីនោះខ្ញុំនឹងឲ្យត្រង់អប់បានមិនមានដងតាមតែត្រង់ចង់នៅពេលដែលយើងជួបគ្នានៅក្នុងពេលពិតវ៉ាលីកាសួរដោយសម្លេងថ្នមតើលោកអាចនិយាយជាមួយក្មេងម្នាក់នោះបានឬនៅមនុស្សស្រីដែលមានសម្រស់ស្រស់ស្អាត Gina Della អ្នកដែលធ្លាប់និយាយជាមួយខ្ញុំថាមិនចាំបាច់ត្រូវប្រកបរាងកាយរបស់នាងឲ្យវិញនោះទេពេលនេះនាងចាប់ផ្ដើមបើកចិត្តហើយប្រកាសណាស់ទោះបីជាបន្តិចបន្តួចក៏ដោយតើនាងដឹងខ្លួនដែរឬទេ Gina Della ថាវាជាចំហានដ៏សំខាន់មួយយ៉ាងណា Jas ក៏ត្រូវនិយាយបន្ថែមថាពួកយើងអាចនិយាយគ្នាបានយ៉ាងសមរម្យហើយអាស្ចារ្យណាស់ការសម្ដែងដ៏ធំមួយគឺជាចំណៃដ៏បាននិរោធពិធីទាំងអស់វ៉ាលីកាបេះប្រានដែលផ្ទៃមេឃខាងមុខក៏ស្រាប់តែភ្លឺចិញ្ចាទៅដោយកម្មជ្រួចឃើញយ៉ាងម៉េចដែរ Gina មែនទេទោះជាយ៉ាងណាក៏ដោយនៅមានរឿងអស្ចារ្យជាច្រើនទៀតកំពុងរងចាំកុំតន់អារម្មណ៍ជួលចិត្តនឹងរឿងតូចតាចបែបនេះឲ្យសះ Face ហើយគិតត្រឡប់ទៅរឿងដែលបានធ្វើនៅថ្ងៃនេះត្រឹមតែថ្ងៃនេះប៉ុណ្ណឹងការមើលទេសភាពពីកន្លែងសង្កេតការណ៍នេះក៏មិនអន់ប៉ុន្មានដែរមែនទេកំណត់អក្សរកូដដោយភ្នំមួយត្រូវបានគេបោះទៅលើរបស់វ៉ាលីកាគេឈឺចាប់ក្នុងចិត្តពេលដោះស្រាយវាទាំងដែលបាត់ក៏អ៊ូតតាមនោះលឿនឡើងពួកកែដោះស្រាយកិច្ចសញ្ញានិងបែបបត់ឯកសារទៅតាចាំបាច់មានខ្ញុំហេតុអ្វីត្រូវទាញខ្ញុំចូលមកពាក់ព័ន្ធទៅនឹងរឿងនេះជំនួយការឆ្លើយតបដោយទឹកមុខស្ងប់ស្ងាត់រាល់បញ្ហាដែលពាក់ព័ន្ធនឹងកិច្ចសន្យាត្រូវតែរាយការណ៍មកកាន់ខ្ញុំនោះគឺជាពាក្យសម្ដីចេញពីម៉ាត់របស់លោកផ្ទាល់លោកវ៉ាលីកាគេនិយាយទាំងឈឺចាប់ថាអមណ្ដាសាលោកបានអវត្តមានដល់33នាទី26វិនាទីនិង49វិនាទីតើលោកដឹងទេថាក្នុងរយៈពេលនោះការងារវាក៏ជាងគ្នាច្រើនប៉ុណ្ណាវ៉ាលីកាលោកឯនោះលេខាក៏ខឹងភ្លាមដោយសារតែអ្នកទទួលខុសត្រូវបានអវត្តមានមួយថ្ងៃពេញតែម្ដងទើបត្រូវមានអ្នកដតីមកជំនួសនិងរៀបចំសម្អាតទាំងអស់នេះក្នុងអំឡុងពេលនោះលោកដឹងទេថាវាពិបាកប៉ុណ្ណាតែវ៉ាលីកាចាប់ផ្ដើមនិយាយអាអួលកំហុសខ្ញុំខុសហើយដែលអង្គុយនៅទីឆ្ងាយកំពុងញ៉ាំតែទាំងអស់សង្គមប៉ុន្តែបញ្ហាទាំងនោះខ្ញុំអាចទុកចិត្តបកលឲ្យនឹងដោះស្រាយបានមិនមែនទេលេនសុំកុំឲ្យសាច់ហើយព្យាយាមបង្វែររឿងនេះទៅជារឿងផ្សេងវិញការដោះស្រាយការកក់កន្លែងនៅភោជនីយដ្ឋាននឹងគឺ AI ក៏អាចធ្វើបានដែរប៉ុន្តែប៉ុណ្ណារឿងឯកសារទាំងឡាយគឺខ្ញុំត្រូវតែជាអ្នកចាត់ចែងដោយខ្លួនឯងនៅលើនោះមានឈ្មោះកូនស្រីរបស់លោកស្រីរួចហើយខ្ញុំគិតថាដល់ពេលត្រូវណែនាំឲ្យ Pop Cross ទៅហើយទៅដូចនោះ Face ងាកក្រោយមកវិញដោយភាពភ្ញាក់ផ្អើលហើម្នាក់ដែលនៅក្បែរវ៉ាលីកាណែនាំខ្លួនខ្ញុំជឿថាការណែនាំខ្លួនគឺជារឿងចាំបាច់នៅទីនេះមកវេតមុន Face Crossier ខ្ញុំជាលេខារបស់វ៉ាលីកាសាម៉ាឈ្មោះរបស់ខ្ញុំគឺ Lenny Chamber ពិតជាមានក្តីសនាដែលបានជួបលោកមើលទៅ Lenny ដូចគិតក្នុងចិត្តថានាងមើលទៅហាក់ដូចជាឆ្លាតវៃណាស់បាទនាងនិយាយយកបាត់ទៅ Lenny បើពិនិត្យមើលពីចំណុចនេះមើលទៅអ្នកប្រហែលជាយល់ច្បាស់ពីស្ថានភាពរបស់ខ្ញុំបញ្ចប់បនហើយដែលខ្ញុំមិនចាំបាច់ត្រូវពេញអ្វីបន្ថែមទៀតមែនទេចាសសើពិតមែនហើយខ្ញុំត្រូវបានគេប្រាប់ថាលោកនឹងចំណាយពេលដើម្បីធ្វើជាកូនស្រីរបស់ចាវ៉ៃនេះខ្ញុំក្នុងគោលបំណងវ័យមួយដោយសារនេះជារឿងសម្ងាត់បំផុតខ្ញុំនឹងក្លាយជាអ្នកดูแลរាល់តម្រូវការរបស់លោកតើលោកអាចចំណាយពេលបន្តិចឲ្យខ្ញុំបានទេរឿងនេះវាពាក់ព័ន្ធទៅនឹងបញ្ហាអ្វីទៅចាស់តាមពិតទៅវាមានបញ្ហាមួយទាក់ទងនឹងសក់របស់លោក Face មានការភ្ញាក់ផ្អើលសក់របស់ខ្ញុំចាស់សពិតមែនហើយមានបញ្ហាបន្តិចបន្តួចជាមួយនឹងពន្ធសក់របស់លោកកាលពីមុនចាវ៉ៃនេះរបស់ខ្ញុំបានផ្លាស់ប្ដូរពន្ធសក់របស់លោកដោយប្រើប្រាស់វេទមន្តរបស់លោកប៉ុន្តែលើកនេះលោកនឹងត្រូវជួបផ្ទាល់ជាមួយមេគ្រួសារ Colosio ខ្ញុំខ្លាចថាគាត់អាចនឹងមើលដឹងពីការបន្លំនេះដូច្នេះទោះបីជាវាអាចនឹងរំខានបន្តិចក៏ដោយប៉ុន្តែការច្រឡុកពន្ធនៅសក់ដែលផ្ទាល់អាចជាដំណោះស្រាយល្អបំផុតសម្រាប់ពួកយើងខ្ញុំយល់ហើយរឿងនេះគឺបែបនេះឯងរងចាំបន្តិចណា Face ចូលទៅក្នុងស្មារតីរបស់ខ្លួនរួចហើយ Gina Della មានពេលបន្តិចទេប្រាកដណាស់កូនសម្លាញ់របស់ជីដូនខ្ញុំបាននោះអស់ហើយបានហើយមើលទៅពួកយើងត្រូវដែលច្រឡុកសក់របស់កូនហើយតើកូនយល់យ៉ាងណាដែរចា Gina Della ឆ្លើយតបដោយរីករាយយល់ព្រមទាំងស្រុងតែម្ដងនេះជារឿងដែលចាំបាច់ត្រូវធ្វើដើម្បីឲ្យលោកសម្រេចបំណងប្រាថ្នារបស់ខ្ញុំចាប់ពីពេលនេះទៅបើសិនជាចាំបាច់លោកអាចធ្វើអ្វីបានតាមចិត្តដោយមិនចាំបាច់ខ្វល់ពីខ្ញុំទេ
គ្រាន់តែថាពេលដែលពួកយើងជួបគ្រួសាររបស់ខ្ញុំគឺត្រឹមនឹងបានហើយចាកចេញពីសមាធិរបស់ខ្លួននឹងមានអារម្មណ៍សោកសៅនឹងក្នុងចិត្តថាអាមួយនេះអើយខ្ញុំចង់ឲ្យនាងយ៉ាងហោចណាស់ក៏ចេះអាត្មានិយមជាងនេះមិនតែនៅពេលដែលនាងស្នើសុំអ្វីមួយចាស្លេនេះអ្នកអាចច្រឡប់បនុសុខរបស់ខ្ញុំតាមដែលអ្នកបានគ្រោងទុកចោះចាខ្ញុំយល់ហើយខ្ញុំនឹងចាប់ផ្ដើមរៀបចំភ្លាមនេះឯងភ្លាមនេះនោះលេនេះក៏ផ្លាស់ប្ដូរដល់សម្លេងអញ្ចឹងគឺរួចរាល់ហើយឥឡូវនេះលោកវ៉ាលីកាខ្ញុំឃើញតែរបស់លោកឈប់កម្រាស់ហើយលោកគ្រាន់តែសម្លឹងមើលទៅផ្លូវនេះហើយមិនអាពើនឹងអីខ្សាទាំងនោះសោះលោកដឹងទេវ៉ាលីកាញើខ្លួនភ្លាមហើយនិយាយថាហែងខ្ញុំកំពុងតែធ្វើការជាមួយវានឹងតាបើសិនជាលោកមិនអាចផ្ចង់អារម្មណ៍បានបែបនេះទេលោកមិនជំរឿនសក្រៅពីការបញ្ជូនខ្ញុំនឹងលោកវេទៅទីកន្លែងផ្សេងទៀតនោះទេខ្ញុំកំពុងតែផ្ចង់អាដំណើរមួយសន្ទុះក្រោយមកសក់របស់វេក៏បានប្រែទៅជានឹងខ្មើលេនេះនិយាយថាខ្ញុំរួចរាល់ហើយលោកវេក៏សក់របស់លោកនឹងត្រូវចលុកប៉ុណ្ណឹងដងទៀតរៀងរាល់10ថ្ងៃម្ដងប៉ុន្តែលោកមិនចាំបាច់បានពីរឿងនោះទេព្រោះខ្ញុំនឹងនៅទីនេះជាអ្នកធ្វើការងារនោះជានិច្ចលេខដែលរើមកធ្វើការងាររហ័សនៃបែបនេះពិតជាពិបាកមែនណាមិនអីទេមិនមែនជារឿងធំដុំអ្វីទេមែនទេរបស់ដែលលោកបានកុំមកកាប់ទំសើមិញបានមកដល់ហើយលោកចង់សាក់កលបងមើលទេប្រកាសណាខ្ញុំក៏កំពុងតែគិតចង់ផ្លាស់ប្ដូរការតបតែងខ្លួនដែរលើបែបនោះវ៉ាលីកាក៏និយាយដោយរំភើបថាលេនីអាក៏កាត់បទសន្ទនាភ្លាមលោកវ៉ាលីកាបើសិនជាលោកខ្សែជាងពាក្យកណ្ដាលនៅតែសដដែលនៅពេលដែលខ្ញុំត្រឡប់មកវិញនាងក៏បោះกระดาษចំណាំទៅឥតនៅផ្នែកខាងលើមានសរសេរថាចំនួន94ថ្ងៃនៃការឈប់សម្រាកដោយទទួលបានប្រាក់ខែនាងនិយាយថាថ្ងៃដែលខ្ញុំបានសន្សំទុកសម្រាប់ការឈប់សម្រាកដោយទទួលបានប្រាក់ខែទាំងនោះខ្ញុំនឹងយកវាឲ្យអស់លើបែបនោះវ៉ាលីកាក៏អង្គុយយកខ្លួនចុះវិញដើម្បីដាស់ស្រាយយេកសាលេនីយល់ព្រមតោះតែគ្នាលោកវេះទាំងពីរនាក់ក៏ដើរចូលទៅក្នុងបន្ទប់មួយសម្លៀកបំពាក់ទាំងអស់គឺនៅទីនេះហើយខ្ញុំបានរៀបចំជ្រើសរើសឈុតសម្លៀកបំពាក់ជាច្រើនទុកមុនរួចហើយនាងចង្អុលទៅកាន់រ៉ាកែព្យួរខោអាវនៅចំពោះមុខរួចនិយាយថាសូមលោកស្រីពិនិត្យមើលឈុតទាំងនេះចុះហ្វេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយឧទានឡើងថាប៉ុន្តែពួកវាហាក់ដូចជាក្រាស់ពេកហើយសម្រាប់រដូវនេះមែនទេខ្ញុំគ្រាន់តែនៅទីនេះក្នុងមានមួយផ្លែតប៉ុណ្ណោះដូច្នេះខ្ញុំមានអារម្មណ៍ថាវាហាក់ដូចជាតុបតែងច្រើនពេកមើលទៅស្មុគស្មាញហើយក៏រែងឆាតឆាយបន្តិចដែរខ្ញុំយល់ពីគំនិតរបស់លោកស្រីប៉ុន្តែវាមាននេះតែងរក្សាស៊ីតុល្យភាពឲ្យមានផាសុកភាពជានិច្ចដោយសារតែអំណាចនៃវេទមន្តខ្ញុំគិតថាយើងមិនចាំបាច់ខ្វល់ខ្វាយអំពីប្រវែងរបស់វាទេឬក៏ប្រភេទកណាត់នោះឡើយម្យ៉ាងវិញទៀតសម្លៀកបំពាក់ទាំងនេះត្រូវបានជ្រើសរើសឲ្យកើតគោលពីសារភាពបច្ចុប្បន្នរបស់លោកស្រីហើយនិយាយបានថាពួកវាសាមញ្ញបំផុតហើយបើធៀបនឹងសម្លៀកបំពាក់ដែលទុកសម្រាប់កូនស្រីរបស់លោកស្រីវ៉ាលីកាជាងនេះទៅទៀតសាច់កណាត់នៃឈុតទាំងនេះអាចផលិតអ៊ីយ៉ុងអវិជ្ជមាននិងហ្សែម៉ាញ៉ូមដែលល្អសម្រាប់សុខភាពរាងកាយរបស់លោកស្រីប៉ុន្តែលេនីសម្លៀកបំពាក់ទាំងនេះមើលទៅធ្ងន់ពេកសម្រាប់ក្មេងស្រីវ័យដូចនាងសម្លេងរបស់ជីណាដេឡាបានលើឡើងក្នុងក្បាលរបស់ម្ដងទៀតផ្លេបំពាក់បែបលោកខាងទាំងនេះពិតជាស្អាតខ្លាំងណាស់បន្ទាប់ពីដឹងខ្លួនថាបាននិយាយជ្រុលក្មេងស្រីតូចក៏និយាយឡើងថាប៉ុន្តែបើគិតឲ្យល្អិតល្អន់ទៅសម្លៀកបំពាក់បែបលោកខាងលិចដែលថ្លៃថ្នូរបែបនេះប្រហែលជាមិនសមនឹងកូនឡើយហ្វេបាននិយាយទៅកាន់លេនីថាបានហើយតានឹងសាកកលបងស្លៀកវាម្ដងមួយឈុតយល់ហើយហ្វេស្លៀកឈុតពន្ធបៃតងដ៏ស្រស់ស្អាតមួយឈុតនាងក៏ហៅជីណាដេឡានៅក្នុងចិត្តថាតែដឹងថារងកំពុងស្ដាប់តែនៅតើយល់យ៉ាងណាចំពោះឈុតទាំងនេះតើមិនគិតថាភាសាទៅចាប្រហែលជាគូមិនសូវចូលចិត្តវាទេមិនមែនទេវាស្ដាប់សមនឹងលោកស្រីជីដូនដ៏ជាទីស្រឡាញ់បំផុតជីណានេះគឺជារាងកាយរបស់អើងដឹងទេមិនមែនតារបស់ហែងទេគឺអើងម្នាក់នេះទេដែលស្ដាប់សមនឹងសម្លៀកបំពាក់ទាំងនេះប៉ុន្តែជីណាដេឡាប៉ុន្តែភ្នែកនិងសក់របស់កូនគឺមានពុទ្ធភេទតាំងពីដើមមកកម្លេះកូនគិតថាកូនមើលទៅស្អាតព្រោះតែលើផ្ទាល់កំពុងប្រើប្រាស់រូបកាយរបស់កូនបុព្វបុរសជាទីស្រឡាញ់តែតែប្រាប់កូនថាកូនមើលទៅដូចជាមនុស្សល្ងងខ្លៅព្រោះតូនតែងតែមកក្រោមដោយភាពអៀនខ្មាសដូចជាកណ្ដោបើដោយតែកូនបាននិយាយមែនព្រោះពេលនេះតែកំពុងនៅក្នុងរូបកាយរបស់កូនកាយវិការនិងរបៀបតែកូនជ្រើសរើសពាក្យសម្ដីគឺខុសប្លែកពីធម្មតាប្រហែលជាកូនមើលទៅដូចជាមនុស្សម្នាក់ផ្សេងទៀតទាំងស្រុងចាស់កូនដឹងហើយនោះហើយជាបញ្ហាមែនទេចុះកូនសាក់ឡងធ្វើឲ្យស្មារតីរបស់កូនលេចឡើងមកមើលកូនអាយវានឹងមិនមែនជាតារា face crosser Gina Della រូបភាពឆ្លោះក្នុងកញ្ចក់ពេលដែលពាក់ឈុតទាំងនេះបើសិនបើកូនធ្វើបែបនោះកូននឹងដឹងពីភាពខុសគ្នាវិញយើងទាំងពីរដល់ភ្លាមកុំបារម្ភថាទៅឈុតនេះស័ក្តិសមនឹងកូនឬអត់គ្រាន់តែកូនអណ្ដាមយកការគ្រប់គ្រងរូបកាយកូនត្រឡប់មកវិញកូនសាក់លបងមើលទៅតែពិតជាមិនខ្វល់ឡើយទោះបីជាត្រឹមតែមួយផ្លែតក៏ដោយសាក់លបងបញ្ចេញស្មារតីរបស់កូនមកលើផ្ទៃខាងលើមើលជីណាដេឡាមានការងឿងឆ្ងល់ពួកកូនដឹងថាត្រូវធ្វើបែបណានោះទេមែនទេកូនបើសិនបើដូច្នោះតានឹងណែនាំកូនគ្រាន់តែធ្វើតាមអ្វីដែលតានិយាយមកព្រាមពីលេនីដែលនៅខាងក្រោយបាននិយាយថាលោកមិនចាំបាច់ត្រូវធ្វើបែបដេឡាមិនអីទេប្រសិនបើលោកមិនធ្វើ Face មានការភ្ញាក់ផ្អើលលេនី
และនាងនិយាយថាមិនចាំបាច់ត្រូវបង្ខំនាងឲ្យចេញមកនោះទេទៅបែបនេះក៏គិតក្នុងចិត្តថាជីណាតែងតែត្រូវបានគេប្រៀបធៀបជាមួយអ្នកណាម្នាក់នៅក្នុងផ្ទះតែខ្ញុំមិនទៅបង្ខំក្មេងបែបនេះបានដោយរបៀបណាហើយមើលឃើញនឹងប្រៀបធៀបខ្លួននឹងទៅនឹងខ្លួនខ្ញុំពិតជាមិនបានគិតដល់ចំណុចដែលសំខាន់បំផុតនោះទេអារម្មណ៍របស់នាងផ្តាវខ្ញុំចង់បង្ហាញជីណាឲ្យឃើញថានាងគួរឲ្យស្រឡាញ់និងតាក់ទាញប៉ុណ្ណាប៉ុន្តែខ្ញុំបែរជាប្រញាប់ប្រញាល់ពេកខ្ញុំពិតជាគិតមិនបានដិតដល់នឹងរាក់កាក់ពេកហើយទៅតែប្រាប់ជីណាដេឡាថាជីណាឲ្យបងពិតជាសុំទោសខ្លាំងណាស់ប្រហែលជាអូនមិនតាន់ត្រៀមខ្លួនរួចរាល់ទេតែបងអត់អីទេពិតជាមិនអីមែនមិនមែនទេបងសូមសាក់ដឹងឈ្មោះរបស់បងគឺ Faye Crozier ថាហេតុការណ៍បែបនេះនឹងមិនកើតឡើងទៀតជាដាច់ខាតសូមលោកម្ចាស់មេត្តាស្បានឹងឈ្មោះបបរោះទៅចោះកូនពិតជាមិនអីទេពិតមែនពេលត្រឡប់ទៅបន្ទប់វិញលេនទៀលក៏លើកពេនតែមួយកែបំជូន Faye ទៅលោកស្រីគីណាដាមហើយឬនៅម្ចាស់ស្រីនាងហាក់ដូចជាភ្ញាក់ផ្អើលបន្តិចប៉ុន្តែភ្លាមនោះនាងក៏ព្រមទូលយកពាក្យសុំទោសរបស់ខ្ញុំអរគុណច្រើនលេនីលអើយបើមិនបាននាងជួយអាន់ដ្រេមិនតាន់ពេលទេនោះខ្ញុំប្រហែលជាបានបង្កើតកំហុសដ៏ធំមួយទៅហើយនិយាយអីមិនដាច់ចោះទោះបីជានាងមិនអាចជួយសម្លេងរបស់ជីណាក៏ដោយតែនាងនឹងដោយរបៀបណាថាអារម្មណ៍ពិតរបស់នាងចំពោះរឿងនេះជាអ្វីតាមពិតទៅខ្ញុំមានប្អូនប្រុសម្នាក់តែមានអាយុប្រហែលជាស្របាលគ្នានឹងនាងដែរហ្វេភ្ញាក់ផ្អើលប្អូនប្រុសម្នាក់នឹងឬបានតែចាស់កាលនោះប្អូនប្រុសរបស់ខ្ញុំតែងតែមានអារម្មណ៍ខ្មាស់ស្អៀនដោយសាររឿងរ៉ាវអាស្មុគស្មាញក្នុងគ្រួសារខ្ញុំធ្លាប់តែអង្គុយស្ដាប់រាល់ពាក្យអ៊ុនថៃរបស់គេជាញឹកញាប់នៅពេលនោះហ្វេគឺក្នុងចិត្តថាមើលទៅប្រហែលជាមានរឿងអ្វីមួយកាត់ឡើងចំពោះគេហើយចុះការវិភាគបន្ទាប់របស់លោកកម្ចាស់ហ្វេគឺមានអ្វីខ្លះទៅចាំខ្ញុំមើលសិនហើយពេលនិយាយអំពីការអប់រំពេញលេញនោះគឺមានន័យថាត្រូវធានាថាការអប់រំនោះសាក្តីសមសម្រាប់អ្នកបន្វេនពីលោកវល់តែយ៉ាងណាក៏ដោយព្រោះថាការអប់រំមូលដ្ឋានគ្រឹះនឹងក្លាយជាការខ្ជះខ្ជាយពេលវេលាសម្រាប់លោកម្ចាស់ហ្វេទៅវិញទេខ្ញុំគិតថាយើងគួរតែបដូរទៅរៀនមេរៀនប្រភេទផ្សេងវិញមេរៀនប្រភេទណាទៅហើមអំពីរឿងនោះលោកកម្ចាស់ខ្ញុំបានប្រាប់គេថាលោកម្ចាស់ចង់ពន្យល់ដោយផ្ទាល់ដល់អ្នកប៉ុន្តែដោយសារពេលវេលាមានកំណត់ពេលនេះខ្ញុំនឹងសំឡេងស្រីយ៉ាងខ្លាំងក៏បន្លឺឡើងចាំសិនលេនីលខ្ញុំនឹងក្លាយជាអ្នកពន្យល់រឿងនេះដោយខ្លួននឹងលោកកម្ចាស់ហ្វេឆ្ងល់ក្នុងចិត្តថាវ៉ាឡៃខាអឹងនឹងចង់បង្រៀនមេរៀនអ្វីដល់ខ្ញុំទៅពេលនេះវ៉ាឡៃខាកំពុងដកដង្ហើមហត់ក៏ដូចទៅតែរត់ម៉ារ៉ាតុនមកអញ្ចឹងទៅលោកកម្ចាស់បានត្រៀមឯកសារទាំងអស់សម្រាប់ការអនុម័តរួចរាល់ហើយឬនៅលោកចាំឲ្យវ៉ាឡៃខាក៏សក្បាលខ្លួនឯងហាឬនោះឬអូប្រេសអើយខ្ញុំពិតជាសំណាងណាស់ដែលមានចៅវាយនៃយកចិត្តទុកដាក់បែបនេះតែតែគិតគូរដល់រូបខ្ញុំជានិច្ចអ៊ីចឹងខ្ញុំនឹងឈប់សម្រាកទាំងអស់ថ្ងៃឈប់សម្រាកដែលខ្ញុំសន្សំបានចាប់ពីពេលនេះទៅវ៉ាលីកាតែចាំមិនសិនខ្ញុំនឹងត្រឡប់ទៅធ្វើអីសារភ្លាមតោះពីនិយាយបែបនេះដាក់នាងពេលនោះវ៉ាលីកាបាននិយាយទៅនិយាយជាមួយវេសថាលោករោប្រហែលជាលោកមិនបានដឹងច្បាស់ទេអំពីអ្វីដែលបានកាត់ឡើងចំពោះដែនដីទាំង5មួយក្នុងរយៈពេល155ឆ្នាំកន្លងមកនេះមែនទេខ្ញុំនឹងបង្រៀនលោកឲ្យបានលម្អិតបន្តចម្ដងវេសក៏ឆ្លើយតបថាកុំប្រាប់ថាលោកខំប្រឹងធ្វើរឿងនេះគ្រាន់តែដើម្បីរឿងហ្នឹងមែនទេនេះជារឿងសំខាន់ខ្លាំងណាស់ទោះជាយ៉ាងណាក៏ដោយឆ្លៀតឱកាសនេះយើងក៏អាចប្រើវាដើម្បីជួយលោកឲ្យចាប់ប្រព្រឹត្តខ្លួនឲ្យបានសម្រុំដូចជាកូនស្រីរបស់ខ្ញុំអញ្ចឹងនិយាយម្យ៉ាងទៀតវាប្រៀបដូចជាថ្នាក់រៀនអំពីរបៀបរបបអញ្ចឹងដែរលេនីអេបានរំលឹកថាលោកធ្វើរឿងហ្នឹងលោកក៏ដឹងថាលោកត្រូវតែបញ្ចប់ការងារដែលនៅសេសសល់ហើយរួចរាល់សិនមែនទេអូបានប៉ុណ្ណាខ្ញុំដឹងរឿងហ្នឹងប៉ុន្តែលោកគ្រូរបស់ខ្ញុំទៅតែបដូរឈុតថ្មីហើយខ្ញុំក៏មានអារម្មណ៍ថាជាក្នុងបន្តិចដែរម្យ៉ាងវិញទៀតគេថាធម្មតាមនុស្សយើងអាចផ្ចង់អារម្មណ៍បានត្រឹមតែ15នាទីប៉ុណ្ណោះពេលនោះលេនីអេរួចដកដាវចេញមកបំរុងនឹងកាប់លោកម្ចាស់វ៉ាឡៃកាភ័យស្លន់ស្លោភ្លាមខ្ញុំដឹងហើយអូខេខ្ញុំនឹងធ្វើវារួចរាល់ប្រញាប់ឡើងទៅធ្វើឲ្យហើយទៅអាំនោះខ្ជិលថតពីវ៉ាឡៃកាចាក់ចេញទៅបរិយាកាសស្កបប្រៃព្រោះបន្តិចលេនីនិយាយថាខ្ញុំសូមទោសយ៉ាងស្មោះដែលបានធ្វើឲ្យលោកឃើញពីជ្រុងម្ល៉េះរបស់កូនសឹកតែលោកខានជប់យូរមកហើយមួយនេះកូនអ្នកដែលតែងតែនៅក្បែរនឹងជួយកូនសិស្សដែលនៅមិនតាន់ចាស់ទុំរបស់ខ្ញុំអូខេបានហើយអីចឹងយើងចាប់ដើមមេរៀនស្រាលមិនទៅមែនទេបាទបន្តិចក្រោយមកអីចឹងហើយខ្ញុំគិតថាពេលនេះលោកប្រហែលជាបានធ្វើរស្រាលខ្លះហើយបន្ទាប់ពីបានណែនាំយ៉ាងលម្អិតអំពីការផ្លាស់ប្ដូរវប្បធម៌ថ្មីនិងស្ថានភាពបច្ចុប្បន្ននៃដែនដីទាំង6វេក៏ឆ្លើយតបថាអគុណដែលបានសង្ខេបវាជំងាយយល់និយាយអញ្ចឹងបាទមានរឿងអ្វីមែនទេហេតុអ្វីបានជាតកូលគ្រូសៀចាំខ្ញុំរៀបរាប់ឲ្យលោកស្ដាប់យ៉ាងលឿនណាបន្ទាប់ពីលោកបានបាត់ខ្លួនពីពិភពលោកនេះដោយមិនបានប្រាប់ដំណឹងអ្វីសោះលោកវេអើយការដណ្ដើមអំណាចដើម្បីក្លាយជាមហាគ្រូទាក៏បានផ្ទុះឡើងដោយសារតែចម្លោះផ្ទៃក្នុងនេះចំនួនគ្រូទាដែលវុនទីមានទឹកស្រាប់ទៅហើយក៏កាន់តែចុះចោះយ៉ាងកំហុកទៅស្ដីវេទមន្តជីច្រើនអែលមិនទាន់បានបង្ហើបប្រាប់ក៏បានបាត់បង់ទៅជាមួយលោកដែរហើយវាបានធ្វើឲ្យខ្សែស្រឡាយគ្រូទាជីច្រើនត្រូវដាច់ពូជហើយការស្រាវជ្រាវក៏មិនអាចបន្តមុខទៀតបានឡើយតែនេះមានន័យថាមនុស្សគ្រប់ទាំងអស់សង្ឃឹមនិងឱកាសរំពឹងទៅលើការអភិវឌ្ឍនៃវេទមន្តទៀតហើយមែនទេ
ពិតមែនហើយក្នុងរយៈពេលជាច្រើនឆ្នាំបន្ទាប់ពីលោកបានទទួលមរណភាពលោកអាយក្នុងចំនួន155នាក់មានតែមហាក្រូទី2នាក់គាត់ដែលបានលេចមុខឡើងហើយអ្នកទាំងពីរនាក់នោះក៏បានលេចចាកលោកទៅយូរណាស់មកហើយដែរបច្ចុប្បន្ននេះមិនមានមហាក្រូទីណាម្នាក់នៅលើផែនដីនេះទៀតឡើយដោយសារហេតុផលនោះហើយដែលអ្នកប្រើប្រាស់វិញ្ញាណអ្នកដែលមានសមត្ថភាពគ្រប់គ្រងកម្លាំងពិសេសស្រដៀងទៅនឹងវេទមន្តចាប់ផ្ដើមទទួលបានការចាប់អារម្មណ៍ខ្លាំងឡើងរឿងនោះបាននាំឲ្យស្ថានភាពរបស់ត្រកូលគ្រួសារតែមានភាពស៊ីសង្វាក់គ្នានឹងវិញ្ញាណពស់នោះកាន់តែអបប្រសើរឡើងកិច្ចសន្យាដែលខ្ញុំបានចោះជាមួយស្ដេចវិញ្ញាណដោយសារតែពរជ័យមួយនោះសមាជិកទាំងអស់នៃត្រកូលគ្រួសារសុទ្ធតែអាចគ្រប់គ្រងវិញ្ញាណបានពិតមែនហើយវាអាចទៅរួចណាស់ថាការប្រទានពរជ័យនេះហើយដែលជាដើមហេតុដើម្បីមានរឿងរ៉ាវទាំងអស់នេះកើតឡើងបន្ទាប់ពីលោកបានលះបង់តំណែងជាប្រធានត្រកូលចំនួនទី1ហើយចាយចេញពីពិភពលោកនេះទៅយ៉ាងប្រញាប់ប្រញាល់ប្រធានត្រកូលចំនួនទី3អ្នកដែលដំណើរបានដោយសារល្បិចកលនៅពីក្រោយខ្នងបានទទូចថាដើម្បីក្លាយជាប្រធានត្រកូលសមត្ថភាពគឺជាទ្រព្យសម្បត្តិដ៏សំខាន់បំផុតគាត់យល់ថាភាពស្របច្បាប់របស់អ្នកសងតំណែងទោះបីជាមានចំណុចខ្វះខាតយ៉ាងណាក៏ដោយក៏ត្រូវតែផ្អែកលើសមត្ថភាពជាចម្បងអ្នកសងតំណែងដែលល្អបំផុតគឺត្រូវតែជាអ្នកដែលអាចប្រើប្រាស់ពរជ័យដល់ទេវភាពដែលលោកបានប្រទានឲ្យបានល្អបំផុតលោកវាឲ្យទីបំផុតដោយការស្នេហាមើលងាយចំពោះអ្នកដែលគ្មានសមត្ថភាពក៏បានកាត់ឡើងហើយគំនិតដែលថាខ្ញុំក៏ជាអ្នកប្រើប្រាស់វិញ្ញាណម្នាក់ដែររួចហើយឡៃនេះលេនីបើគេនិយាយតាំងពីដើមថាលោកគឺជាអ្នកប្រើប្រាស់ប្រលឹងដែលមានថាមកពោលខ្លាំងក្លានោះរឿងរ៉ាវទាំងអស់ប្រហែលជាដំណើរការទៅមុខលឿនជានេះទៅទៀតម្នាក់នោះគួរតែដឹងច្បាស់ពីមោទនភាពរបស់ខ្ញុំក្នុងនាមជាអ្នកជំនាញវេទមន្តតែហេតុអ្វីបានជាគេនៅស្ងៀមឲ្យទុកឲ្យរឿងវាទៅជាបែបនេះលោកពេលឡៃកាក៏មិនពេញចិត្តនឹងស្ថានភាពបែបនេះដែរប៉ុន្តែដោយសារតែនេះជាកូនចាប់តរបស់លោកប្រហែលជាមិនអាចធ្វើអ្វីដោយប្រថុយប្រឋានបានឡើយខ្ញុំយល់ហើយតែពួកគេដឹងទេថាខ្ញុំបានខំប្រឹងប្រែងខ្លាំងប៉ុណ្ណាដើម្បីឈានមកដល់ចំណុចនេះគាត់ទៅចោះពួកគេបែរជាហ៊ានប្រៀបធៀបខ្ញុំទៅនឹងអ្នកប្រើប្រាស់ព្រលឹងដ៏អស្ចារ្យដោយសារតែគ្រាន់តែមានព្រលឹងដូចគ្នានេះចឹងឬថ្ងៃនេះជាថ្ងៃដំបូងរបស់លោកហើយគាត់ได้ឈប់ត្រឹមនឹងចោះលោកយកយ៉ាងណាដែរបានទៅអរគុណខ្លាំងណាស់សម្រាប់ការខិតខំប្រឹងប្រែងសៀវភៅនៅក្នុងបណ្ណាល័យទាំងនេះនឹងមានប្រយោជន៍ខ្លាំងណាស់ប្រសិនបើលោកមានចម្ងល់ឬចង់ស្រាវជ្រាវអ្វីបន្ថែមបើលោកត្រូវការអ្វីផ្សេងទៀតសូមកុំស្ទាក់ស្ទើរនៅក្នុងការហៅខ្ញុំក្របពេលវេលាហើយនៅមិនតាន់ដាច់ប្រយោគផងក៏រុញទ្វារចូលមកទាំងដកដង្ហើមញប់ខ្ញុំបានពិនិត្យនឹងអនុមតិក្សាទាំងអស់រួចរាល់ហើយឆ្លៀតពេលនោះខ្ញុំក៏បានរៀបចំច្បាប់ស្លាស់នៅរាល់ព័ត៌មានលម្អិតសម្រាប់កិច្ចការបន្តទៀតនៅតាមគម្រោងនេះលោកសូមមើលដោយខ្លួននឹងចោះ Face សួរទាំងភ្ញាក់ផ្អើលអ្នកនិយាយថាបានរៀបចំកិច្ចការបន្តរួចរាល់អស់ហើយឬខ្ញុំអនុបាយការរួចវាតម្លៃក្នុងចិត្តថាពិធីអាប់អារសាទរមែនទេគេតូចចង់ឲ្យខ្ញុំស្ដែងជាកូនស្រីរបស់គេរហូតដល់ខ្ញុំស្មានថាគេគ្រាន់តែចង់លេងសើចដើម្បីលើដងដាក់ខ្ញុំដែលជាគ្រូរបស់គេប៉ុន្តែពេលនេះខ្ញុំយល់ច្បាស់ហើយគឺជាចំណុចស្នូលនៃផែនការនេះគេនឹងណែនាំកូនស្រីរបស់គេក្នុងនាមជាអ្នកបានវេនហើយចំពោះមុខសង្គមក្នុងពិធីអាប់អារសាទរនោះប៉ុន្តែវ៉ាលីកាគឺជាទងដ៏លេចធ្លោនិងមានអំណាចខ្លាំងណាស់នៅក្នុងចំណោមអ្នកដែលរកស៊ីក្នុងទីផ្សាររងឹតមនុស្សសំខាន់នឹងមានអធិបុលជាច្រើននឹងចូលរួមក្នុងព្រឹត្តិការណ៍នេះជាមួយមនុស្សម្នាក់បែបនេះការរៀបចំការអញ្ជើញមេគ្រួសារក្រសៀមកគឺមិនមែនជារឿងពិបាកនោះទេជាមួយនឹងតំណែងតំណងដល់អស់នេះពេលបញ្ចប់បន់នេះខណៈពេលដែលភ្ញៀវតេទៀកំពុងរីករាយនឹងពិធីជប់លៀងយើងហៅមេគ្រួសារក្រសៀនឹងមកដើម្បីនិយាយការពិតអំពីបញ្ហាអាក្រក់មួយនេះ Face បាននិយាយក្នុងករណីនេះថាយើងនឹងធ្វើរឿងនេះក្នុងរយៈពេល1ខែតើលោកចង់ធ្វើអ្វីយើងនឹងចាប់ផ្ដើមរៀបចំក្នុងអំឡុងពេលនោះនេះគឺជាផែនការដ៏ល្អិតល្អន់មួយដែលលើសពីការរំពឹងទុករបស់ខ្ញុំទៅទៀតគ្រាន់តែរៀបចំឲ្យបានហ្មត់ចត់វានឹងទទួលបានជោគជ័យដោយមិនមានបញ្ហាវីទាំងអស់ចាំបន្តិចលោកគ្រូបើផែនការនេះត្រូវបានអនុវត្តក្នុងរយៈពេល1ខែយើងត្រូវចាប់ផ្ដើមរកខាត់អញ្ជើញចាប់ពីថ្ងៃស្អែកនេះទៅបើធ្វើបែបនោះវានឹងមិនទាន់ពេលវេលាសម្រាប់គ្រប់គ្នាក្នុងការស្គាល់លោកស្រីទេក្នុងនាមជាកូនស្រីរបស់ខ្ញុំត្រូវចំណាយពេលប៉ុន្មានដើម្បីសរសេរនិងផ្ញើលិខិតអញ្ជើញមិនយូរទេដោយមានជំនួយពីវេទមន្តទោះបីជាប្រើសត្វព្រាបផ្ញើសារក៏ដោយខ្ញុំបានប្រមាណថាបានតែប្រហែល3ថ្ងៃប៉ុណ្ណោះបានហើយចោះការរៀបចំពិធីជប់លៀងវិញបើគិតពីទំហំនៃព្រឹត្តិការណ៍នេះជាមួយនឹងរយៈពេលត្រឹមតែ1ខែក្នុងការរៀបចំយើងនឹងមានភាពមញឹកខ្លាំងប៉ុន្តែយើងអាចដោះស្រាយវាភាគច្រើនតែប្រើលុយបានគ្រាន់តែថៅកែរបស់ខ្ញុំអនុម័តធ្វើការទៅយើងរំពឹងថានឹងអាចតាន់ពេលវេលាកំណត់នេះវ៉ាឡៃខានាងគិតថាខ្ញុំជាកន្លែងដកលុយរបស់ពួកនាងឬយ៉ាងម៉េចទៅមិនមែនទៅអីបានហើយរយៈពេលខាងមុខនេះនឹងរវល់ខ្លាំងណាស់ខ្ញុំពឹងផ្អែកលើពួកនាងហើយទាំងអស់គ្នាចាក់ចេញទៅ Face គិតក្នុងចិត្តថា1ខែទៀតមែនទេបន្ទាប់ពីគ្រប់យ៉ាងបញ្ចប់ទៅវិញនឹងត្រឡប់ទៅរកភាពធម្មតាវិញទាំងខ្ញុំនិងជីណាផនដែរសំណួរនៅតែដែលហេតុអ្វីបានជាខ្ញុំត្រូវបានគេហៅមកទីនេះនៅលើអាហារយូរហើយដែលយើងមិនបានអង្គុយញ៉ាំបាយជាមួយគ្នាបែនវ៉ាលីកាតែការនេះចំពិធីជប់លៀងកំពុងទៅដោយរលូនល្អដែរឬទេយើងក៏មិនសូវមានឱកាសបាននិយាយគ្នាឲ្យបានដិតដល់ប៉ុន្មានថ្ងៃនេះដែរ
ថ្ងៃដែលដូចជាពេលនេះប្រហែលជានឹងបង្កើតមានមួយរយៈយូរអង្វែងវេលាការតបវិញហាបណ្ដៃលោកគ្រូលោកជាអ្នកដែលសម្រេចចិត្តកំណត់ពេលវេលាដ៏តឹងរ៉ឹងនេះដោយខ្លួននឹងតើក្នុងរយៈពេលតែមួយខែប៉ុណ្ណោះមែនហើយយ៉ាងណាមិញការរៀបចំកំពុងតែដំណើរការទៅដោយរលូនហើយគ្មានបញ្ហាអ្វីកើតឡើងឡើយដូច្នេះក៏មិនចាំបាច់បានអំពីរឿងនឹងទេបំណែកបេះដូងមួយចំនួនរបស់ខ្ញុំទៅតែត្រូវបានបញ្ជូនមកដល់រឿងសំខាន់ជាងនេះទៅទៀតខ្ញុំចង់ជូនរបស់អ្វីម្យ៉ាងដល់លោកគ្រូអូគ្រូយល្អណាស់កូនប្រកាសជាមិញញឹកខ្លាំងហើយអ៊ីចឹងកូនតុករបស់ទាំងនោះនៅទីនេះទៅទេលោកគ្រូខ្ញុំមិនបានជួបលោកគ្រូយូរហើយខ្ញុំត្រូវតែធានាដោយផ្ទាល់ថាដំណើរការស្រូបយកវាដំណើរការទៅដោយល្អហាហេតុអ្វីបានជាកូនសម្រេចចិត្តដោយខ្លួននឹងបែបនេះឧបហេតុអាចនឹងកាន់គន់ក៏ដឹងដែរខ្ញុំនឹងមិនអស់ចិត្តឡើយដែលរៀបណាស់ខ្ញុំមិនបានត្រួតពិនិត្យដំណើរការនេះដោយផ្ទាល់ទេនោះនេះគឺជាបំណែកបែបថ្មីលើកពីសិស្សរបស់លោកគ្រូប្រវែបានវាអំឡែកក្នុងចិត្តដោយស្ងៀមស្ងាត់បំណែកទាំងនេះទោះបីជាតូចប៉ុន្តែអាចមានអារម្មណ៍ថាមានម៉ាណាយ៉ាងខ្លាំងដែលបញ្ចេញមកពីពួកវាចាំមើលបន្តិចមើលទៅចំនួនប៉ុណ្នេះគឺគ្រប់គ្រាន់ហើយគ្រូពិតជារកគុណខ្លាំងណាស់វ៉ាឡេកាភ្លាមពីនោះការជួយចាប់មួយបានវេប្រហាមកវ៉ាឡេកាបានរត់មកដោយក្តីបារម្ភភ័យគ្រូគ្រាន់តែភ្ញាក់ផ្អើលបន្តិចបន្តួចប៉ុណ្ណោះចំពោះអារម្មណ៍មួយតែគ្រូមិនបានមានអារម្មណ៍បែបនេះក្នុងរយៈពេលដ៏យូរមកហើយខ្ញុំស្មានថាមនុស្សធម្មតាប្រហែលជាអាចនឹងដែលសរសៃម៉ាណាបាត់ទៅហើយទោះបីជារាងកាយរបស់គ្រូនៅពេលនេះខុសពីមុនក៏ដោយក៏ព្រលឹងរបស់គ្រូនៅតែមិនផ្លាស់ប្ដូរដែរដូច្នេះហើយលក្ខណៈពិសេសនៃព្រលឹងរបស់គ្រូប្រហែលជាមិនប្រែប្រួលដែរមើលទៅយ៉ាងណាក៏ដោយនៅតែជារឿងធំមួយដែរនិយាយអញ្ចឹងលោកគ្រូមិនតន់ស្រូបយកបំណែកបេះដូងទាំងអស់ដែលខ្ញុំផ្ញើទេមែនទេហេតុអ្វីបានជាលោកគ្រូຕົកបំណែកមួយចោលមិនប៉ះពាល់វាអ៊ីចឹងបន្ទាប់ពីស្រូបយកទាំង3បំណែកនោះលោកគ្រូអាចនឹងក្លាយជាអ្នកប្រើវេទបណ្ដោះកម្រិតខ្ពស់បានមិនមែនទេនាងឆ្លើយតបថាគ្រូកំពុងរៀបចំផែនការស្រូបយកបំណែកចុងក្រោយនៅថ្ងៃដែលពិធីជប់លៀងមកដល់ឬក៏ភ្លាមមុនពេលនោះហេតុអ្វីពិភពលោកនេះស្គាល់គ្រូថាជាក្មេងស្រីអាយុ9ឆ្នាំប្រសិនបើមនុស្សបែបនេះស្រាប់តែប្រែជាអ្នកប្រើវេទមន្តកម្រិតខ្ពស់មនុស្សគ្រប់គ្នានឹងមានការសង្ស័យយ៉ាងខ្លាំងមិនខានទោះបីជាលោកគ្រូស្រូបយកបំណែកចុងក្រោយក៏ដោយនៅមានលទ្ធភាពតិចតួចមួយដែលថាវានឹងមិនគ្រប់គ្រាន់ដើម្បីធ្វើឲ្យលោកខ្លាយជាក្រុមអាគមថ្នាក់ខ្ពស់នោះទេតើលោកដឹងទេថាលោកនឹងធ្វើអ្វីក្នុងកណីនោះសិស្សច្បង Face ហាបណ្ដាឆ្លើយតបទៅកាន់គាត់បណ្ដាបើវាពិតជាកើតឡើងមែនខ្ញុំនឹងដោះស្រាយគ្រប់យ៉ាងក៏បានរំភើយវេលាកាគិតក្នុងចិត្តថាគាត់ហាក់ដូចជាអស់កម្លាំងខ្លាំងណាស់គាត់ក៏និយាយទៅកាន់សិស្សច្បងថាលោកគាត់ហើយមែនទេទោះជានៅឆាប់ពេកបន្តិចប៉ុន្តែហេតុអ្វីលោកមិនចូលសម្រាប់ទៅខ្ញុំនឹងសម្រាប់ចោះឲ្យវិញវេលាកាតើឯងនឹងធ្វើអ្វីបានបន្តពីប្រកាសថាអ្នកសម្រាប់លោកហើយខ្ញុំនឹងត្រឡប់ទៅធ្វើការបន់បានហើយអញ្ចឹងសូមឲ្យខ្ញុំជួអ្នកទៅបន្ទប់សម្រាប់ចោះសិស្សច្បងទោះបីជាមានការងារច្រើនត្រូវធ្វើក៏ដោយអញពិតជាមនុស្សដែលចេះគិតគូរហួសហេតុពេកហើយនៅក្នុងបន្ទប់សម្រាប់ពេលនេះ Face បានលកឡងទៅហើយវ៉ាលីកាទប់ចិត្តមិនបានក៏លក់លេងថ្វានាងលក់ឡោភ្លាមបន្ទាប់ពីក្បាលប៉ះខ្នែខ្ញុំថាហើយគាត់គិតក្នុងចិត្តទោះបីជាយើងកំពុងនិយាយអំពីសាច់ច្បងរបស់ខ្ញុំក៏ដោយលោកនៅតែដាក់សម្ភារលើរាងកាយខ្លាំងពេកហើយខ្ញុំប្រកាសថាប្រសិនបើខ្ញុំមិនបានតាមមើលថែដោយផ្ទាល់ឲ្យលោកសម្រាប់បែបនេះទេលោកប្រកាសជាអង្គុយអានសៀវភៅទាំងយប់មិនខានគាត់រអួតតិចពេលនេះលោកគិតយ៉ាងម៉េចដែរស្ដាប់ខ្ញុំវានៅតែជាជំរឿដ៏ត្រឹមត្រូវមែនទេឲ្យស្លាប់ទៅលោកពិតជាសាច់ច្បងដែលធ្វើឲ្យខ្ញុំបារម្ភមិនឈប់សោះទៅលោកដឹងទេព្រោះបន្ទាប់ពេលកំពុងអានសៀវភៅស្អីទោះបីមើលពីជ្រុងណាក៏ដោយក៏វានៅតែមិនសមហេតុផលដែរដំណើររឿងនៅក្នុងប្រវត្តិសាស្ត្ររបស់អាគមពិតជាចម្លែកណាស់ទោះបីជាមនាគមអនុវត្តបានរីកចម្រើនក៏ដោយប៉ុន្តែកម្រិតនៃមនាគមទូទៅបែរជាធ្លាក់ចុះយ៉ាងខ្លាំងទោះបីជាមានវិសាលភាពរបស់វាខុសគ្នាក៏ដោយទាំងពីរនេះសុទ្ធតែជាមន្តាគមបន្ទាប់ពីការស្រាវជ្រាវទាំងអស់នេះមនាគមគឺជាអ្វីដែលចាំបាច់ដើម្បីអភិវឌ្ឍអាគមអនុវត្តបន្ទាប់ពីខ្ញុំដាក់ស្រ័យបញ្ហារបស់ជីណារួចចោលយើងនឹងព្យាយាមស្វែងយល់ឲ្យស៊ីជម្រៅអំពីបញ្ហានេះតែគេតែងតែនិយាយថាដូចចំណេចទៅមនុស្សយើងតែងតែខ្លាំងបន្ទាប់ពីបានគិតរឿងអ្វីមួយច្រើនពេកមែនទេនេះជានំសូកូឡាដែលយូលេនីបាញ់កុំអោយខ្ញុំសង្ឃឹមថាវាក៏ក្តៅជាងនេះបន្តិចឆ្លៀតឱកាសនេះសាក់លបងកម្លាំងរបស់ខ្ញុំបន្តិចចុះខ្ញុំត្រូវតែសាក់លបង5អាកុំបន្តិចហើយខ្ញុំចង់ញ៉ាំនំក្តៅមែនតែនពលឺមួយបានភ្លឺឡើងនំតានោះក៏ចាប់ផ្ដើមឡើងកម្ដៅអស្ចារ្យណាស់វេទមន្តពាក្យសម្ដីប្រភេទវេទមន្តមួយការប្រើប្រាស់ស្ថានពលអាកំបាំងនៃពាក្យសម្ដីដើម្បីផ្លាស់ប្ដូរភាពជាក់ស្ដែងត្រូវបានដំណើរការយ៉ាងត្រឹមត្រូវវាទាមទារការខាត់ខំប្រែងបន្តិចបន្តួចប៉ុន្តែខ្ញុំពេញចិត្តនឹងលទ្ធផលនេះណាស់ពេលនោះសម្លេងមួយបានមកលឺឡើងនោះគឺលោកគ្រូវ៉ាលីកាតើលោកគ្រូមានពេលបន្តិចទេបានទៅគ្រាន់តែខ្ញុំកំពុងសម្រាប់បន្តិចបន្តួចប៉ុណ្ណោះតើមានរឿងអ្វីទៅលោកគ្រូនៅមានកិច្ចការមួយចំនួនដែលលោកគ្រូត្រូវធ្វើមែនទេដោយសារយើងប្រញាប់បញ្ចប់ផែនការនេះក្នុងរយៈពេលត្រឹមតែ1ខែប៉ុណ្ណោះពេលវេលាមិនសល់ច្រើនទេកិច្ចការដែលខ្ញុំត្រូវធ្វើឬវ័យឆ្ងល់ទៅលោកគ្រូភ្លេចហើយឬលោកគ្រូត្រូវវឹកហាត់បន្ថែមទៀតលោកគ្រូដឹងទេរឿងដែលហាក់ខ្ញុំថាប៉ានឹងមកណាលោកគ្រូសាក់ហាក់ខ្ញុំថាប៉ាមើលប៉ុន្តែវាមានរំថាព្រឹកក្បាលហើយនឹងឆ្លើយថា
នោះមិនមែនជារឿងលេងសាច់ទៅប្រកាសណាស់ថាអត់ទេមកណារហ័សឡើងពេលវេលាមិនសល់ច្រើនទេប៉ាហាអីហ្នឹងសំឡេងលោកគ្រូតិចពេកខ្ញុំស្ដាប់នោះទេវេសព្រាមនោះក៏ឡើងកំហឹងប៉ាក៏ធ្វើពុតជាតូចចិត្តលោកគ្រូពិតជាអាក្រក់ណាស់តើលោកគ្រូនឹងធ្វើម៉េចបើជីណានោះគឺជាការធ្វើប្រហែលឈ្មោះឲ្យយល់ព្រមហើយប៉ុន្តែសំណាងល្អណាស់ដែលពេលនេះជីណាកំពុងតែគេងពេលនេះជីណានាងភ្ញាក់ឡើងសំឡេងនៅតែងុយដេកតែលោកគ្រូហៅកូនមែនទេលោកវ៉ាលីកាលោកគ្រូវេសនិយាយដោយច្បុកច្បាល់នាងទៅតែភ្ញាក់ពីគេងតែលេគៀមនោះក៏រំលឹកថាលោកគ្រូរហ័សឡើងហើយនិយាយទៅខ្ញុំមិនអាចត្រឡប់ទៅធ្វើការវិញបានទេរហូតដល់លោកគ្រូនិយាយពាក្យនោះចេញមកបានទេនាងស្រែកឡើងថាមិនបានទេវាគ្មានប្រយោជន៍អ្វីទេក្នុងការបង្ខំរឿងដែលមិនអាចទៅរួចបានសុំសាក់លបងវិធីមួយផ្សេងទៀតហេតុអ្វីមិនសាក់លបងនិយាយដូចជាលោកកំពុងអានសៀវភៅសូមសាក់អានវាដូចអ្វីដែលខ្ញុំបានសរសេរនៅក្នុងឯកសារទៅវារសេរថាប៉ាឬគ្រាន់តែនិយាយដូចអ្វីដែលគេរសេរទៅបានហើយរឿងនេះពិបាកដល់ថ្នាក់នេះផងលោកបបរោះជាទីគោរពបើវិធីនេះនៅតែមិនបានទៀតបើលេខ្ញុំមានកំណត់មួយហើយខ្ញុំគិតថាខ្ញុំទៅតែនៅឃើញវិធីសាស្ត្រល្អមួយលោកកំពុងនិយាយពីអ្វីលោកមានន័យថាម៉េចវេសនិយាយដោយមានមោទនភាពគ្មានអ្នកណាខកទេថាដឹងណានិយាយអ្វីនោះដែលរៀបណាវាបាននិយាយចេញពីរាងកាយមួយនេះណាគេណាស្ដាប់ខ្ញុំឲ្យមែនតែណាចាលោកយាយបបការីជនដល់គួរឲ្យគោរពតែកូនអាចហៅវ៉ាលីថាបានទេគីណាវ៉ាលីក៏ស្រែកឡើងទៅលោកទៅតែនិយាយអ្វីហ្នឹងមិនអីទេណាក៏គ្រាន់តែខ្ញុំថាបើមួយម៉ាត់នឹងអើងហេតុអ្វីបានជាលោកត្រូវបង្ខំឲ្យនាងធ្វើរឿងបែបនេះក្មេងនេះអញកំពុងតែរំខានខ្ញុំហើយវ៉ាលីខ្ញុំមិនបានបង្ខំកូនឲ្យគ្រប់គ្រងរាងកាយនេះរហូតទៅទេទោះបីកូនចង់ឬមិនចង់ក៏ដោយឲ្យខ្ញុំបង្រៀនកូនពីវិធីដើមការគ្រប់គ្រងត្រឡប់មកវិញចោះហើយនាំស្មារតីរបស់កូនឲ្យត្រឡប់មកផ្ទៃខាងលើវិញបដូរក្នុងចិត្តនេះជារាងកាយរបស់ហ្គីណាដេឡាទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយខ្ញុំចង់ឲ្យនាងទទួលបានសិទ្ធិគ្រប់គ្រងវិញបន្ទាប់ពីដាស់ស្រែបញ្ហារបស់ត្រកូលគ្រូសឺខ្ញុំនឹងប្រកួតរាងកាយនេះវិញហ្គីណាក៏នឹងកាន់តែប្រសើរឡើងបើសិនបើនាងចាប់ផ្ដើមវឹកហាត់ពីរបៀបដឹកនាំចាប់ពីពេលនេះទៅជាជាងការធ្វើវានៅពេលក្រោយនេះគឺជាពេលវេលាដ៏ល្អបំផុតដើម្បីចាប់ផ្ដើមហ្គីណាកូនអាចស្ដាប់សំណើរបស់ស្រីចំណាស់ម្នាក់នេះបានទេចាស់ស្លោកស្រីចំណាស់អីហ្នឹងលោកវេសជាបុព្វការីជនដ៏កចារបស់ត្រកូលគ្រួសារអាយុរបស់ខ្ញុំគឺចាស់ដូចជាលោកយាយម្នាក់ទៅហើយហ្គីណាចំណែកកូនគឺប្រៀបដូចជាជាស្រីដែលគួរឲ្យស្រឡាញ់របស់ខ្ញុំសាកសម័យមើលចោះជាស្រីដែលគួរឲ្យស្រឡាញ់របស់ខ្ញុំការដែលទុកឲ្យស្រីចំណាស់ដូចជាខ្ញុំត្រូវហៅសិស្សរបស់ខ្លួនថាប៉ានោះវាពិតជាគួរឲ្យខ្មាស់ស្អៀនខ្លាំងណាស់មនុស្សតែម្នាក់ក៏ដែលមានកំហុសនៅទីនេះគឺកុំតល់នឹងអើងដោយសារតែភាពអសមត្ថភាពរបស់កូនកូនមិនបន្ទើលោកយាយទេព្រោះកូនមិនចង់ធ្វើរឿងនោះលោកយាយអាចជ្រើសរើសធ្វើតាមចិត្តខ្លួននឹងបានដោយមិនចាំបាច់ព្រួយបានតរំភើអ្វីឡើយចាលោកយាយបបការីជនទោះបីនេះជាសម្លេងនៃរាងកាយរបស់ខ្ញុំផ្ទាល់ក៏ដោយខ្ញុំឆ្ងល់ថាតើវាអាចស្ដាប់ទៅមានភាពទន់ភ្លន់និងស្បោះស្ដាល់ថ្នាក់នេះដោយរបៀបណាមិនយល់សោះនៅពេលនេះខ្ញុំមានអារម្មណ៍ថាប្រហែលជារឿងនេះក៏មិនអីដែរតែខ្ញុំពិតជាអាចនាំស្មារតីរបស់ខ្ញុំឡើងមកផ្ទៃខាងលើបានមែនទេតែកូនពិតជាអាចជួយអ្វីបានខ្លះមែនទេប្រកាសណាស់កូនមិនបាច់បានមកពេកទេហ្គីណាអ្វីភ័យនឹងល្អប្រសើរទៅវិញទេកូនគាត់តែធ្វើតាមពាក្យរបស់ពុកទៅបានហើយកូននឹងសាកល្បងមើលល្អណាស់កូនសាកល្បងដាស់រាមរបស់កូនជាមួយពុកមកកូនអាចសាកល្បងកម្រាស់ចំរាមដៃបានទេត្រូវហើយកូនពុកពូកែណាលើសាកល្បងជំរាបសួរវ៉ាលីមើលជំរាបសួរវ៉ាលីកាកំពុងតែឆ្ងល់ថាខ្លួនគួរតែជំរាបសួរថាដូចចំណេចច្រឡំលោកក៏និយាយជំរាបសួរកូនឈ្មោះដេវឡាមែនទេជីណាឆ្លើយទាំងរអាក់ឧថាសួស្ដីពេលព្រឹកវ៉ាលីកាក៏និយាយបនសប្បាយចិត្តណាស់ដែលបានជួបកូនពុកឈ្មោះវ៉ាលីកាពុកនឹងធ្វើច្បាររបស់កូនក្នុងខែខាងមុខនេះឃើញជីណាដេវវ៉ាលីកាកងអែលក្បាលនឹងដើម្បីលួងលោមក៏ត្រូវមានមោទនភាពឡើងជីណាដេវឡាហើយកូនគឺជាកូនស្រីតែមួយគត់ហើយក៏ជាអ្នកស្នងម្ដងរបស់ពូជពងសពាក់កណ្ដាលនេះក៏ដែរវ៉ាលីកានិយាយបនដូច្នេះកូនកុំតន់ព្រួយបានរំភើរឿងជួបមុខគ្នាអីបង្ហាញស្នាមញញឹមដ៏ស្រស់ស្រាយរបស់កូនឲ្យពុកឃើញមកមើលចាស់ក៏ញឹមយ៉ាងស្រស់ភ្លាមថាបែបនេះមែនទេលោកប៉ាស្នាមញញឹមរបស់នាងធ្វើឲ្យវ៉ាលីកាភ្ញាក់ផ្អើលលោកឃើញទេលោកគ្រូជីណាឌីអូឡាចម្រៃសពទៀតផងឈប់សិនទៅលោកមិនឃើញទេថាជីណាឌីអូឡាកំពុងតែអៀនត្រូវឲ្យនិយាយទៅកាន់ជីណាឌីអូឡាទោះជាយ៉ាងណាក៏ដោយពុកជឿថាវាប្រហែលជាពិបាកបន្តិចតែត្រូវឲ្យកូនហៅពុកថាប៉ាតន់ហន់ពេកមែនទេពុកនឹងធ្វើជាអ្នកចាប់ផ្ដើមមុនដើម្បីឲ្យកូនស្រួលហៅជាងនេះតែគាត់ជីណាចង់ទៅដើរលេងក្នុងសួនជាមួយប៉ាទេលោកក៏ហុចដៃទៅរកជីណាឌីអូឡាមេដូនរបស់កូនបាននៅក្នុងបណ្ណាល័យរហូតរយៈពេលកន្លងមកនេះកូននៅមិនទាន់បានជិះទៅសួនច្បារមែនទេតែផ្កាវិញដែលកូនចូលចិត្តជាងគេជីណាឌីអូឡានាងឆ្លើយទាំងច្បុកច្បល់ថាកូនស្រឡាញ់ផ្ការាប់ប្រភេទទាំងអស់ចោះកូនយល់យ៉ាងណាដែរចំពោះផ្កាកលៀបចាស់ពុកកំពុងតែកើតចង់រៀបចំសួនច្បារនេះឡើងវិញនៅរដូវក្តៅនេះផ្កាកលៀបពិតជាស្រស់ស្អាតណាស់ដូច្នេះវាប្រហែលជាជម្រើសដ៏ល្អមួយមែនទេចាលោកប៉ាហាកូនទាំងពុកឯងជាងលោកគ្រូរបស់ពុកក្នុងរឿងនេះទៅទៀតវ៉ាលីកាក៏ដៃជីណាឌីអូឡាចុះពីលើចិនដើជីណាឌីអូឡាកូនតែគឺសារពិតប្រាកដមួយគឺជាបែបណាគ្រូសារពិតប្រាកដមែនទេក្មេងស្រីសួរត្រឡប់មកវិញត្រូវហើយវាគ្មានជាប់ពាក់ព័ន្ធទៅនឹងទំនាក់ទំនងឈាមជើអ្វីទេ
ឬក៏អ្វីដែលធម្មតានឹងគួរឲ្យធុញទ្រាន់បែបនោះទេវាគឺការធ្វើអ្វីដូចជាពេលនេះការដើរលេងជាមួយគ្នាហើយចាប់ដៃគ្នា Gina Diola គឺក្នុងចិត្តថាការដើរលេងនឹងចាប់ដៃគ្នាបាទរបស់ខ្ញុំមិនដែលចាប់ដៃខ្ញុំសម្បីតែម្ដងលោកគ្រូវ៉ាលីកាក៏និយាយយបនលោកគ្រូនិងខ្ញុំមិនមែនមានឈាមជើជាមួយគ្នាទេប៉ុន្តែពួកយើងស្រឡាញ់រាប់អានគ្នាដូចជាគ្រួសារពិតប្រាកដអញ្ចឹងលោកគ្រូគឺជាអ្នកដែលបានបង្ហាត់បង្រៀនខ្ញុំលោកគ្រូមិនមែនជាមនុស្សឬជាអ្នកទាំងស្រុងនោះទេក៏មិនមែនជាអ្នកទាំងពីរនេះទាំងស្រុងដែរប៉ុន្តែពួកយើងគឺជាគ្រួសារពិតប្រាកដមួយដូច្នេះហើយបើកូនពិតជាចង់កូនអាចខ្លាយជាកូនស្រីបង្កើតរបស់ពុកបានកូនមែនហើយការរំពឹងទុករបស់ពុកតែងតែខ្ពស់ជានិច្ចចាប់តាំងពីលោកគ្រូរបស់ពុកចាក់ចេញទៅពុកមិនតន់រកអ្នកណាដែលស័ក្តិសមនឹងមកធ្វើជាគ្រួសាររបស់ពុកបានទេកូនដឹងទេ Gina Della បើមិនមានលោកគ្រូរបស់ពុកទេនោះពុកប្រហែលជាត្រូវរស់នៅពេញមួយជីវិតក្នុងនាមជាពាក់កណ្ដាលនេះយ៉ាងខើខើដោយមិនដែលបានស្គាល់ពីក្តីសុខនៃការដែលមានអ្នកណាម្នាក់យកចិត្តទុកដាក់ឡើយហើយជាមុន50%បើកូនអនុញ្ញាតឲ្យពុកចង់បង្រៀនកូនថាទៅអ្វីទៅជាគ្រួសារក្នុងអំឡុងពេលដែលយើងរស់នៅជាមួយគ្នារឿងនេះគឺអាស្រ័យលើកូនទាំងស្រុងទៅដល់ពេលនោះពុកអាចខ្លាយជាបាត់ធររបស់កូនបានទេប៉ុន្តែ Gina Della បានគិតក្នុងចិត្តថាឲ្យខ្លួននឹងខ្លាយជាកូនស្រីរបស់លោកវ៉ាលីកាអញ្ចឹងឬទោះបីជាខ្ញុំទៅតែជួបលោកវ៉ាលីកាបានបន្តិចក៏ដោយក៏កំពុងតែស្នាមកាន់ខ្ញុំតើនឹងមានរឿងអ្វីកើតឡើងបើខ្ញុំខ្លាយជាបន្ទុកហើយធ្វើឲ្យលោកពិបាកចិត្តដោយសារខ្ញុំគ្រាន់តែជាមនុស្សគ្មានប្រយោជន៍ដែលមិនមានសមត្ថភាពឬចំណុចខ្លាំងអ្វីសោះលោកនៅតែព្រមទោសខ្ញុំបាទវ៉ាលីកាការផ្ដាច់ការគិតរបស់នាងចូលយើងឈប់និយាយរឿងធ្ងន់ត្រឹមនេះចោះហើយមកស្បាយរីករាយនឹងការដើរលេងរបស់យើងវិញល្អជាង Gina ដែលចាស់បាច់ប្រញាប់គិតរឿងដែលពុកនិយាយមុននេះទេណាយល់ព្រមទេចាស់ Gina Della ក៏ក្នុងចិត្តថាលោកវ៉ាលីកាពិតជាចិត្តល្អណាស់លោកព្រួយបារម្ភថាខ្ញុំអាចនឹងមានអារម្មណ៍សម្ពាធដូច្នេះរហូតដល់ពេលដែលការកលៀបរីកស្កស្កាយត្រឹមតែក្នុងរយៈពេលខ្លីនេះខ្ញុំឆ្ងល់ថាតើខ្ញុំអាចបន្តទួលបានទៅពិសោធន៍នឹងរីកនឹងភាពកក់ក្ដៅនេះបានយូរប៉ុណ្ណាទៅពុកគិតថាយប់នេះទោះជាយ៉ាងណាក៏ដោយពុកស្រមីថាវាពិតជាពិបាកក្នុងការទទួលយកការហៅលោកថាប៉ាភ្លាមបែបនេះណាមែនទេកូន Gina Della ក៏មានការភ័យនិយាយថាកូនសុំទោសកុំបារម្ភភ័យកូនពេលវេលានឹងជួយដោះស្រាយគ្រប់យ៉ាងការដែលកូនអាចយល់ពីអារម្មណ៍របស់លោកបាននោះគឺគ្រប់គ្រាន់សម្រាប់ថ្ងៃនេះហើយ Gina ពីភាពកូនក៏នឹងគិតឲ្យបានល្អិតល្អន់អំពីអ្វីតែលោកបាននិយាយនៅថ្ងៃនេះពិតជាអស្ចារ្យណាស់អូមើលចោះដល់ពេលដែលយើងត្រូវត្រឡប់ទៅវិញឥឡូវនេះហើយតើកូននឹងធ្វើអ្វីបន្ទាប់ Gina Della តើកូនចង់បណ្ដាលលេងក្នុងសុំបន្តិចទៀតទេចាស់កូនគ្រាន់តែចាំថាត្រូវត្រឡប់មកផ្ទះវិញមុនពេលមេឃងឹតជាការស្រេច Gina Della ក្រវីដេឡាវ៉ាលីកាអ្នកពុំប្រភេទនោះក៏បាត់ស្រមូលទៅជំនួសមកវិញដោយភ្នែកពណ៌អំបត់ដែលធ្លាប់ស្កាលពិតជាអស្ចារ្យណាស់ Gina បានល្អណាស់សុំទោសដែលយាយចាស់ម្នាក់នេះធ្វើឲ្យកូនពិបាកចិត្តហើយបង្កភាពរំខានដល់កូនទេមិនមែនបែបនោះទេអត់មានអ្វីទេអ្វីទាំងអស់គឺល្អធម្មតាទេបាននៅបែបនេះ Face ក៏មានអារម្មណ៍សប្បាយចិត្តក្នុងចិត្តសំឡេងរបស់ Gina Della ស្ដាប់ទៅមានភាពស្រស់ស្រាយជាងមុនការអនុញ្ញាតឲ្យនាងក្រុងរាងកាយនេះពិតជាបានជាហេតុផលល្អដល់នាងមែនទេបញ្ហាការប្រើពាក្យពេចន៍ហៅគ្នាក៏ត្រូវបានដោះស្រាយដោយជោគជ័យរឿងបន្ទាប់ដែលត្រូវធ្វើនោះគឺការស្វែងរកអាទិព្វមួយប្រភេទដើម្បីក្លាយជាមហាគមធ្លាក់ខ្ពស់